មថ្ងៃដែលមានមេតិការដូចតទៅមន្ត្រីរបបលោកហ៊ុនសែនបដិសេធថាកម្ពុជាគ្មានអំពើលាងលុយកខ្វក់ពលរដ្ឋខ្មែរនៅបារាំងផ្ញើសម្បត្តិទៅប្រធានាធិបតីបារាំងឲ្យជួយអន្តរាគមន៍វិបត្តិនយោបាយខ្មែរក្រសួងបរិស្ថានឲ្យមន្ត្រីចុះពិនិត្យការបំពុលបរិស្ថានរបស់កាស៊ីណូនិងសន្តាគារចិននៅលើកោះរុងសន្លឹមពលករធ្វើការលើទូកនេសាទថៃនឹងមិនបានទៅលេងបុណ្យចូលឆ្នាំដោយសាររវល់ការងាររួមនឹងព័ត៌មានផ្សេងផ្សេងទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានពុស្ដាស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកដាក់បញ្ចូលកម្ពុជាក្នុងបញ្ជីប្រភេទនៃក្រមប្រទេសងាយរងគ្រោះនិងអំពើលាងលុយកខ្វក់អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានហៅការសម្ដែងនេះថាគ្រាន់តែជាការសង្ស័យឬជាមន្ទិលដែលអាចពាក់ព័ន្ធនឹងរឿងនយោបាយតែប៉ុណ្ណោះដែលមិនមែនជាការពិតកំពុងកើតមាននៅកម្ពុជានោះទេក៏ប៉ុន្តែសង្គមស៊ីវិលនិងអ្នកជំនាញមិនយល់ស្របទៅនឹងការលាបពណ៌របស់លោកផៃសិផាននេះទេពួកគេប្រមាណថាកម្ពុជារងហានិភ័យខ្ពស់ពីការកាត់បន្ថយការវិនិយោគទូកនិងលំហូរពាណិជ្ជកម្មអន្តរជាតិដោយសារតែការសម្រេចនេះចាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានប្រាប់អាស៊ីសេរីពីការពិយប់ថ្ងៃទី22កុម្ភៈថាអាចមានហេតុផលនយោបាយនៅពីក្រោយចំណាត់ការរបស់ស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់របស់ពិភពលោកមួយនេះលោកផៃសិផានបដិសេធថាមិនមានករណីលាងលុយកខ្វក់នៅកម្ពុជានោះទេអ្នកនិយាយបោះទេអង្គុយនៅជាមួយតែជួយពិគ្រោះដល់វិធានការកម្ដៅផងជាងក្នុងនៃប្រជាជាតិដូច្នេះយើងមិនអាចធ្វើអ្វីមួយដែលលាក់បាំងផ្នែករបស់ពួកគេពីពួកគេនៅស្អីទទួលបន្ទុកគេអីសន្បត្តិការជាមួយយើងឯងដូច្នេះបានខ្ញុំមានជំនឿថារឿងហ្នឹងគ្រាន់តែរឿងសង្ស័យទេដូច្នេះចលករបស់ពួកខ្ញុំឈរទៅលើជើងការឈរទៅលើច្បាប់ឈរទៅលើគោលការណ៍ដែលយើងមានថាភាគីដៃគូបោះទីហ្នឹងមកអង្គុយចាំទូតពិនិត្យមើលចរាចរណ៍ក្រាំងនគរអ្វីដែលដាក់កម្ពុជាចូលក្នុងបញ្ជីពណ៌អីប្រភេទហ្នឹងគ្រាន់តែជានិន្នាការនយោបាយដែលចូលឲ្យផលសង្ស័យទៅប៉ុណ្ណោះប៉ុន្តែកម្ពុជាអត់មានរឿងហ្នឹងទេទុយពីអ្វីដែលលោកផៃសិផានបានអះអាងនេះស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់របស់ពិភពលោកបានដាក់កម្ពុជាទៅក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសដែលមានកង្វះខាតជាយុទ្ធសាស្ត្រនៅក្នុងអំពើលាងលុយកខ្វក់នេះហើយចាំបាច់ត្រូវតែធ្វើការកែលម្អដើម្បីគ្រប់តាមស្តង់ដារអន្តរជាតិក្នុងការប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់ឬហិរញ្ញប្បទានភេរវកម្មការសម្រេចនេះក៏ធ្វើឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងក្រុមប្រទេសមានឈ្មោះមិនល្អចំនួន12ប្រទេសដែលត្រូវស្ថាប័ននេះឃ្លាំមើលយ៉ាងយកចិត្តទុកដាក់បំផុតនោះក្នុងនោះមានប្រទេសប៉ាគីស្ថានស្រីលង្កាសេប៊ីតុយនេស៊ីនិងយេម៉ន់ជាដើមបាត់កម្ពុជាក្លាយជាប្រទេសតែមួយគត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលស្ថិតនៅក្នុងបញ្ជីប្រភេទមួយនេះបច្ចុប្បន្ននៅលើពិភពលោកមានប្រទេសចំនួន2ដែលមានកេរ្តិ៍ឈ្មោះអាក្រក់បំផុតស្ថិតនៅក្នុងបញ្ជីខ្មៅរបស់ស្ថាប័នអន្តរជាតិមួយនេះគឺប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់ការដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីឃ្លាំមើលនេះគឺជាការដើរថយក្រោយមួយជំហានទៀតរបស់កម្ពុជានៅលើឆាកអន្តរជាតិក្រោយពីមានការព្រួយបារម្ភពីសំណាក់ស្ថាប័ននេះថាប្រទេសកម្ពុជា
បានប្រាជ័យក្នុងការអនុវត្តច្បាប់ប្រឆាំងអំពើលាងលុយកខ្វក់ដែលធ្វើឲ្យប្រទេសនេះងាយរងគ្រោះទៅនឹងការលាក់បាំងហិរញ្ញវត្ថុបានមកពីប្រភពខុសច្បាប់ហេតុការណ៍នេះក៏អាចបណ្ដាលឲ្យកម្ពុជាត្រូវទទួលរងនឹងការកាត់បន្ថយលំហូរហិរញ្ញវត្ថុវិនិយោគទុននិងពាណិជ្ជកម្មអន្តរជាតិប្រកាសសម្រាប់នេះធ្វើឡើងកាលពីថ្ងៃទី22កុម្ភៈដោយស្ថាប័នឃ្លាំមើលអំពើលាងលុយកខ្វក់ពិភពលោកមានមូលដ្ឋាននៅទីក្រុងប៉ារីសប្រទេសបារាំងស្ថាប័ននេះមានឈ្មោះហៅថាក្រុមការងារចំណាត់ការហិរញ្ញវត្ថុឬ FATF ដែលជាស្ថាប័នអន្តររដ្ឋាភិបាលបង្កើតឡើងកាលពីឆ្នាំ1989ដើម្បីកំណត់បទដ្ឋានអន្តរជាតិប្រឆាំងនឹងអំពើលាងលុយកខ្វក់ហិរញ្ញប្បទានភេរវកម្មនឹងការគម្រាមកំហែងលើសុចរិតភាពនៃប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិសង្គមស៊ីវិលថាកម្ពុជានឹងត្រូវស្អុយឈ្មោះដោយសារតែការលាងលុយកខ្វក់នេះបាត់ស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ដែលសកម្មនៅក្នុងការលាតត្បាងរឿងមិនប្រក្រតីនៅក្នុងសង្គមកម្ពុជាគ្រប់គ្រងការដាក់ចំណាត់ថ្នាក់ដោយស្ថាប័នកម្រិតអន្តរជាតិមួយនេះលោក Alex ដាក់ការសង្ស័យថាប្រទេសអាចដើរតួនាទីយ៉ាងសំខាន់នៅក្នុងរឿងលាងលុយកខ្វក់នៅកម្ពុជានេះតាមរយៈវិនិយោគទុនរបស់ខ្លួនយ៉ាងច្រើនសន្ធឹកសន្ធាប់លើវិស័យកាស៊ីណូអចលនទ្រព្យនិងធនាគារលោកបន្តថាការសម្រេចនេះធ្វើកម្ពុជាមានឈ្មោះកាន់តែអាក្រក់នៅលើឆាកអន្តរជាតិហើយរងគ្រោះថ្នាក់ខ្លាំងបំផុតខាងផ្នែកវិស័យវិនិយោគស្របច្បាប់ពីសំណាក់ក្រុមហ៊ុនរកស៊ីសុចរិតមកពីអឺរ៉ុបនិងអាមេរិកជាដើមវិនិយោគិនមកពីប្រទេសចិននៅប្រទេសកម្ពុជាជាពិសេសនៅក្នុងវិស័យកាស៊ីណូជាង150កន្លែងនេះគឺអន្តរជាតិយន្តការលាងលុយកខ្វក់ទី2អចលនទ្រព្យឃើញថាមិនជាអាគារមួយដែលគេសាងសង់សម្រាប់ឲ្យប្រជាជនខ្មែររស់នៅឯងកត្តាទី3ជាឃើញថាប្រទេសកម្ពុជាជាប្រទេសទូចដែលសេដ្ឋកិច្ចមិនខ្លាំងអីប្រមាណប៉ុន្តែចំនួនធនាគារគឺច្រើនមែនទែនផ្សារមូលបត្រដែលគេហៅថាផ្សារពាហុននៅទីក្រុងភ្នំពេញហ្នឹងមានតែ5ក្រុមហ៊ុនទេដែលបានចុះបញ្ជីរយៈពេល10ឆ្នាំកន្លងមកណាសញ្ជាតិប្រទេសកម្ពុជាជាប់នៅក្នុងបញ្ជីប្រទេសឬក៏អនាគតជាប់លេខ1ទឹកពីក្បែរក្បែរប្រទេសកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់ហ្នឹងអាចនឹងធ្វើឲ្យការវិនិយោគរបស់ក្រុមហ៊ុនល្អឬក្រុមហ៊ុនស្អាតស្អំថយមែនទែនហើយរត់តែទៀងក្រុមហ៊ុនលង្កិតមករស់ស៊ីនៅប្រទេសកម្ពុជាហ្នឹងជាហានិភ័យធំបំផុតដែរកាលពីពេលកន្លងទៅស្ថាបនិកអង្គការមេដាធម្មជាតិលោក Alex ធ្លាប់លាតត្បាងរឿងមិនប្រក្រតីនៃការនាំចូលមាសសុទ្ធតម្លៃដល់ទៅ $150,000ឬស្មើនឹងប្រមាណ370តោនពីសង្ហបុរីមកកាន់កម្ពុជាដោយគ្មានការកត់ត្រាតួលេខច្បាស់លាស់លោក Alex បានដាក់ការសង្ស័យថារបបក្រុងភ្នំពេញអាចមានជាប់ពាក់ព័ន្ធនឹងអំពើក្រិតកម្មហិរញ្ញវត្ថុជាប្រព័ន្ធដ៏មហាសាលមួយនៅកម្ពុជាដែលក្នុងនោះរួមមានដូចជាករណីកិច្ចពន្ធករណីខ្លាញ់បន្លំឯកសារអំពើលាងលុយកខ្វក់និងបញ្ហាពុករលួយផ្សេងៗបាត់បន្ថែមពីលើនេះទីភ្នាក់
ងារសារព័ត៌មាន Reuters របស់អង់គ្លេសបានស្រង់ប្រសាសន៍នាយកស្ថាប័នក្រមការងារចំណាត់ការហិរញ្ញវត្ថុឬ FATF លោក Marshall Billingsley ឲ្យដឹងថាប្រទេសកម្ពុជាមានកង្វះខាតគួរឲ្យកត់សម្គាល់ខាងការប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់នេះទីភ្នាក់ងារសារព័ត៌មាននៅដែននេះក៏បានស្រង់ប្រសាសន៍មន្ត្រីជាន់ខ្ពស់មួយរូបដែលសូមមិនបញ្ចេញឈ្មោះនៃស្ថាប័នមួយនេះថាការសម្រេចនេះនឹងធ្វើឲ្យក្រុមហ៊ុនឯកជននិងបុគ្គលមួយចំនួននៅកម្ពុជាទទួលរងនូវភាពវិបាកជាងមុនក្នុងការប្រើប្រាស់ប្រព័ន្ធហិរញ្ញវត្ថុអន្តរជាតិក្នុងរបាយការណ៍ចេញផ្សាយកន្លងទៅរបស់ស្ថាប័ន FATF ធ្លាប់កំណត់ថាប្រព័ន្ធយុត្តិធម៌របស់កម្ពុជាទទួលរងនៅអំពើពុករលួយកម្រិតខ្ពស់បំផុតនឹងថាកម្ពុជាបានប្រើប្រាស់តិចតួចបំផុតនៅយន្តការស៊ើបអង្កេតហិរញ្ញវត្ថុដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើលាងលុយកខ្វក់នេះបានកាត់ដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីប្រភេទរបស់ស្ថាប័នហិរញ្ញវត្ថុដ៏មានឥទ្ធិពលរបស់ពិភពលោកមួយនេះធ្វើឡើងស្របពេលដែលកម្ពុជាកំពុងប្រឈមនឹងការបាត់បង់ប្រព័ន្ធអនុគ្រោះពន្ធ EBA របស់សហភាពអឺរ៉ុបនិងគណៈដែលសហរដ្ឋអាមេរិកក៏កំពុងធ្វើច្បាប់ត្រៀមដកប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មទូទៅឬហៅកាត់ថា GSP របស់ខ្លួនបាត់ហេតុការទាំងអស់នេះអាចធ្វើឲ្យកម្ពុជាត្រូវខាតបង់ទឹកប្រាក់សរុបមិនតិចជាង1000លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំដោយសារការយកពន្ធពីក្រុមប្រទេសទាំងនេះបាត់ទីប្រឹក្សាផ្នែកប្រឆាំងនៅអំពើលាងលុយកខ្វក់និងហិរញ្ញប្បទានភេរវកម្មរបស់ការិយាល័យអង្គការសហប្រជាជាតិស្ដីពីគ្រឿងញៀននិងបទអក្រិតឬហៅកាត់ថា UNODC ប្រចាំតំបន់អាស៊ីនិងមេគង្គលោក Christopher Bat ធ្លាប់ប្រាប់អាស៊ីសេរីថាប៉ះសិនបើស្ថាប័ន FATF ដាក់បញ្ចូលកម្ពុជាទៅក្នុងបញ្ជីខ្មៅរបស់ខ្លួននោះកម្ពុជានឹងមិនត្រូវបានអនុញ្ញាតឲ្យធ្វើប្រតិបត្តិការផ្ទេរប្រាក់នៅលើឆាកអន្តរជាតិនោះទេហើយអាចបណ្ដាលឲ្យមានការរាំងខ្ទប់មូលនិធិការកាត់បន្ថយការវិនិយោគពីបរទេសនិងធ្វើឲ្យខូចកិត្តិស័ព្ទរបស់កម្ពុជាលើឆាកអន្តរជាតិទៀតផងខ្ញុំបាទមានរិទ្ធអាស៊ីសេរីពីរដ្ឋធានី Washington ចលនានេះជាទីមេត្រីព័ត៌មានពីប្រទេសបារាំងឯណោះវិញប្រជាពលរដ្ឋខ្មែរមួយចំនួនដែលកំពុងរស់នៅក្នុងប្រទេសនេះបានផ្ញើសម្បត្តិម្នាក់មួយជូនទៅប្រធានាធិបតីបារាំងគឺលោក Emmanuel Macron ឲ្យជួយអន្តរាគមន៍ដោះស្រាយវិបត្តិនយោបាយខ្មែរសម្បត្តិទាំងនោះពួកគេបានដាក់នៅក្នុងប្រអប់សម្បត្តិនៅក្នុងទីក្រុងប៉ារីក្បែរកន្លែងធ្វើបាតុកម្មនិងដាក់ភ្លាមបន្ទាប់ពីពួកគេបានធ្វើបាតុកម្មនៅក្បែរក្រសួងការបរទេសបារាំងកាលពីថ្ងៃទី22ខែកុម្ភៈម្សិលមិញពលរដ្ឋទាំងនោះបានសុំឲ្យប្រធានាធិបតីបារាំងជួយដាក់សម្ពាធឲ្យរបបលោកហ៊ុនសែនស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញដើម្បីឲ្យស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលប្រទេសបារាំងជាសហប្រធាននិងជាប្រទេសហត្ថលេខីមួយក្នុងចំណោមប្រទេសហត្ថលេខីទាំង19ប្រទេសបារាំងក៏ជាសមាជិកនៃសហភាពអឺរ៉ុបដែលកំពុងកំណត់អសានុវត្តរយៈពេល18ខែឲ្យរបបលោកហ៊ុនសែនកែប្រែស្ថានភាពបច្ចុប្បន្នបើមិនដូច្នោះទេប្រទេសបារាំងនឹងដកការអនុគ្រោះពន្ធ EBA ពីកម្ពុជាប្រធានចលនាយុវជនគណបកសង្គ្រោះជាតិនៅប្រទេសបារាំងគឺកញ្ញាលឹមកានិកាអះអាងថាក្រុមអ្នកតវ៉ានឹងបន្តតស៊ូមតិលើឆាកអន្តរជាតិជាបន្តទៅទៀតរហូតដល់កម្ពុជាមានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យពិតប្រាកដឡើងវិញជាលោកនាងជាទីមេត្រីឆ្នេរកោះរុងសន្លឹមដែលល្បីល្បាញបានថាជាឆ្នេរដែលមានសម្រស់ស្រស់ត្រកាលដោយឋានសួគ៌បច្ចុប្បន្ននេះកំពុងប្រឈមនឹងការបំពុលបរិស្ថានក្រុមហ៊ុនកាស៊ីណូនិងសន្តិការចិនមួយ
ដែលទើបចាប់ផ្ដើមអាជីវកម្មរបស់ខ្លួននៅលើកោះនេះត្រូវបានគេប្រទះឃើញថាបង្ហូរទឹកកខ្វក់ដោយផ្ទាល់ចូលទៅក្នុងសមុទ្រជាប្រចាំសកម្មជនបរិស្ថាននិងម្ចាស់អាជីវកម្មនៅលើកោះនេះកំពុងប្រួយបារម្ភថាបរិស្ថាននៅលើកោះរុងសន្លឹមនឹងត្រូវបានបំផ្លាញប្រសិនបើអាជ្ញាធរក៏មិនចាត់វិធានការលើក្រុមហ៊ុននោះឲ្យបានទាន់ពេលវេលាទេចាលោកជីវតារាយការណ៍អំពីរឿងនេះទឹកលូមានក្លិនស្អុយគួរផ្សំនឹងសម្រាមព្រមទាំងកាកសំណល់ខ្លះផងកំពុងត្រូវបានបង្ហូរចេញដោយផ្ទាល់ពីទីតាំងមជ្ឈមណ្ឌលកំសាន្តជីនទីងដែលស្ថិតនៅខាងចុងឆ្នេរភាគខាងត្បូងនៃកោះរុងសន្លឹមចូលទៅក្នុងទឹកសមុទ្រដោយទំនងជាមិនទាន់បានឆ្លងកាត់ប្រព័ន្ធចម្រោះត្រឹមត្រូវនៅឡើយទេម្ចាស់អាជីវកម្មបឹងកាឡូមួយស្ថិតនៅប្រមាណ400ម៉ែត្រពីកាស៊ីណូនិងស្ថាគារជីនទីងគឺលោកអាដាមកូវ៉ាក់ជនជាតិស្លូវ៉ាគីយល់ថាអ្វីដែលក្រុមហ៊ុនកាស៊ីណូចិនកំពុងធ្វើនេះជារឿងដ៏គួរឲ្យព្រួយបារម្ភyeah I know this there is a casino in the end of the Saracen Bay បាទខ្ញុំសង្កេតឃើញមានកាស៊ីណូមួយខាងចុងឆ្នេរភាគខាងត្បូងនេះដែលនិយាយទៅរាល់ពេលដែលខ្ញុំដើរក្បែរកាស៊ីណូនោះខ្ញុំអាចមើលឃើញថាមានទង្វើខុសឆ្គងកំពុងកើតមាននៅទីនោះអ្វីដែលខ្ញុំបានឃើញគឺទឹកនៅក្រោមកាស៊ីណូមានភាពកខ្វក់ដូច្នេះខ្ញុំទាយថាពួកគេទំនងជាកំពុងបង្ហូរអ្វីដែលមិនគួរត្រូវបង្ហូរចូលទៅក្នុងសមុទ្រ Some stuff that's not supposed to go into the sea លោកអាដាមកូវ៉ាក់បន្តថាប្រសិនបើសកម្មភាពបំពុលបរិស្ថានបែបនេះមិនត្រូវបានបញ្ឈប់ទេសុភ័ណភាពនៃឆ្នេរកោះរុងសន្លឹមដែលលោកចាត់ទុកថាជាឋានសួគ៌នោះនឹងត្រូវប្រែប្រួលនៅពេលដែលខ្ញុំមកដល់ទីនេះដំបូងវាហាក់បីដូចជាឋានសួគ៌សម្រាប់ខ្ញុំមិនចឹងឥឡូវក៏នៅតែដូចឋានសួគ៌ដែរទីនេះមានធម្មជាតិដ៏ស្រស់ត្រកាលមនុស្សមកទីនេះដើម្បីគយគន់មើលពណ៌ទឹកសមុទ្រដ៏វិសេសវិសាលបរិស្ថានដ៏ស្ងប់ស្ងាត់ទីនេះហាក់ដូចជាគ្មានកន្លែងសម្រាប់ពិធីជប់លៀងធំធំនិងកាស៊ីណូអ្វីទេដូច្នេះអ្នកមកទីនេះរីករាយនឹងធម្មជាតិរីករាយនឹងទឹកដ៏ស្អាតខ្ញុំឃើញមានមនុស្សម្នារើសសម្រាមនៅលើឆ្នេរខ្សាច់ដោយខ្លួនឯងជារៀងរាល់ថ្ងៃមិនចាំបាច់មាននរណាប្រាប់ទេមជ្ឈមណ្ឌលកំសាន្តចិនមួយនេះត្រូវបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មកម្ពុជាកាលពីខែសីហាឆ្នាំ2018ដើម្បីបម្រើសេវាកម្មកាស៊ីណូដំបូងបំផុតនៅលើកោះរុងសន្លឹមនិងទើបបានបើកដំណើរការនៅពេលថ្មីៗនេះប៉ុន្តែមានព័ត៌មានតិចតួចប៉ុណ្ណោះអំពីក្រុមហ៊ុននេះលោកអាដាមកូវ៉ាក់ដែលវិនិយោគលើអាជីវកម្មបឹងកាឡូក្បែរកាស៊ីណូចិននោះព្រួយបារម្ភថាប្រសិនបើសកម្មភាពបំពុលបរិស្ថានបែបនេះមិនត្រូវបានបញ្ឈប់ទេនោះអាជីវកម្មរបស់លោកនិងអាជីវកម្មដទៃទៀតលើឆ្នេរកោះរុងសន្លឹមនឹងត្រូវរងផលប៉ះពាល់នៅពេលខាងមុខ But right now it's not like it's affecting ឥឡូវនេះវាមិនទាន់ដល់ថ្នាក់ប៉ះពាល់អាជីវកម្មរបស់យើងជារៀងរាល់ថ្ងៃនៅឡើយទេយើងគ្រាន់តែមិនចូលចិត្តសភាពនៅទីនោះហើយយើងមិនចង់ទៅទីនោះព្រោះកខ្វក់ខ្ញុំមិនសូវឃើញមានគេចុះទៅលេងទឹកនៅម្ដុំនោះទេភាគច្រើនគេលេងទឹកនៅកន្លែងដែលខ្ញុំកំពុងអង្គុយនេះដូច្នេះពួកគេនៅឆ្ងាយពីកាកសំណល់ទាំងនោះប៉ុន្តែក្នុងពេលខាងមុខវានឹងប៉ះពាល់អាជីវកម្មជាមិនខានឥឡូវមានបំពង់តែមួយទេដែលបង្ហូរទឹកកខ្វក់ចូលក្នុងសមុទ្រដែលជាការពិតគឺវាកខ្វក់បាត់ទៅហើយប៉ុន្តែអ្វីដែលអាចនឹងកើតឡើងនៅពេលខាងមុខនោះគឺអាចនឹងមានបំពង់មួយហើយមួយទៀត
We need to stop it right now, you know, so this is not happening anymore. មាត្រា9នៃអនុក្រឹត្យឆ្នាំ2009ស្ដីពីការត្រួតពិនិត្យការបំពុលទឹកចែងថាហាមឃាត់ជាដាច់ខាតនៅការបង្ហូរទឹកលូចេញពីលំនៅឋានឬពីអគារសាធារណៈចូលទៅក្នុងតំបន់ទឹកសាធារណៈដោយពុំឆ្លងកាត់ប្រព័ន្ធលូសាធារណៈឬប្រព័ន្ធច្រោះសម្អាតនានាការបង្ហូរទឹកកខ្វក់ចូលក្នុងសមុទ្របែបនេះក៏បង្កក្តីបារម្ភដល់ក្រុមយុវជនដែលខ្វាយខ្វល់ពីរឿងបរិស្ថានដែរក្នុងវីដេអូខ្លីមួយរបស់អង្គការមេដាធម្មជាតិដែលត្រូវបានបង្ហោះនៅលើបណ្ដាញសង្គមនៅថ្ងៃទី22ខែកុម្ភៈយុវតីពីររូបគឺកញ្ញាលងសុគន្ធានិងកញ្ញាលៀងសុភារីដែលបានទៅឃើញទឹកកខ្វក់ហូរចេញពីកាស៊ីណូនោះផ្ទាល់បានជំរុញឲ្យអាជ្ញាធរខេត្តប្រសិទ្ធសៃអនុចេញមកបកស្រាយបញ្ហានេះជាពិសេសឯកឧត្តមយុនមីនដែលជាថ្នាក់ដឹកនាំខេត្តនេះដោយផ្ទាល់ថាតើក្រុមការងាររបស់ឯកឧត្តមធ្លាប់បានចូលមកត្រួតពិនិត្យទីតាំងនេះដែរឬទេហើយបើមិនដោយឯកាស៊ីណូចិនមួយនេះនៅតែបន្តបង្ហូរទឹកលូចូលទៅក្នុងសមុទ្រឲ្យផ្ទាល់បែបនេះវានឹងធ្វើឲ្យប៉ះពាល់ដល់សុខភាពអនាម័យដែលជាហេតុនាំឲ្យចំនួនភ្ញៀវទេសចរមានការធ្លាក់ចុះដោយក្រុងព្រះសីហនុដែរឬទេសង្ឃឹមថាឯកឧត្តមនឹងមិនបដិឲ្យកោះដ៏ស្រស់ស្អាតមួយនេះក្លាយទៅជាកំពង់សោមទី2ទៅចុះប្រធានមន្ត្រីបរិស្ថានខេត្តព្រះសីហនុលោកសមុទ្រសុធិរិទ្ធមិនផ្ដល់ការបកស្រាយចំពោះបញ្ហានេះនៅថ្ងៃទី22ខែកុម្ភៈដោយលោកថាកំពុងជាប់ប្រជុំប៉ុន្តែអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភក្ត្រាប្រាប់អាស៊ីសេរីថាមន្ត្រីជំនាញនឹងចុះទៅពិនិត្យទីតាំងកាស៊ីណូនិងស្ថានភាពជីនទីងផ្ទាល់និងចាត់ការតាមស្ថានភាពជាក់ស្ដែងបន្ទាប់ពីទទួលបានព័ត៌មាននេះគឺយើងខ្ញុំបានតាក់ទងទៅដើម្បីឲ្យពួកគាត់ចុះទៅពិនិត្យផ្ទាល់នៅទីតាំងដែលបានលើកឡើងនេះដើម្បីពិនិត្យថាតើការបំពុលហ្នឹងយ៉ាងដូចម្តេចដើម្បីផ្ដល់ជាទី1គឺបច្ចេកទេសហើយនិងទី2បើសិនជាធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅដល់បរិស្ថាននៅតំបន់នោះគឺយើងនឹងធ្វើការផាកពិន័យឬក៏ធ្វើការអប់រំណែនាំទៅតាមកម្រិតនៃបទល្មើសទាំងអស់ហ្នឹងលោកបញ្ញុលបន្តថាជាវិធានការក្នុងការគ្រប់គ្រងបរិស្ថាននៅលើកោះមន្ទីរបរិស្ថានកំពុងរៀបចំឲ្យម្ចាស់អាជីវកម្មនានាដូចជាផ្ទះសំណាក់សណ្ឋាគារជាដើមធ្វើអាងចម្រោះទឹកដើម្បីច្រោះទឹកដែលប្រើប្រាស់រួចឲ្យបានស្អាតសិនមុននឹងបង្ហូរចូលក្នុងសមុទ្រអាស៊ីសេរីមិនអាចតាក់ទងអ្នកគ្រប់គ្រងកាស៊ីណូលោកជៀនហួរដើម្បីសុំការឆ្លើយតបបានទេនៅថ្ងៃទី22កុម្ភៈកោះរុងសន្លឹមមិនមែនជាទីតាំងតែមួយគត់នៅខេត្តព្រះសីហនុដែលកំពុងរងការរិះគន់ពាក់ព័ន្ធនឹងបញ្ហាបរិស្ថានប៉ុណ្ណោះទេថ្មីៗនេះអង្គការមេដាធម្មជាតិដែលសកម្មលើការងារបរិស្ថាននៅអំពើពុករលួយនៅកម្ពុជាបានបង្ហោះវីដេអូមួយនៅលើបណ្ដាញសង្គម Facebook អំពីការបង្ហូរទឹកស្អុយតាមបំពង់ធំៗជិត30កន្លែងនៅលើឆ្នេរអូឈើទាលផងដែរក្នុងវីដេអូនោះសកម្មជននៃអង្គការមេដាធម្មជាតិលោកធុនរដ្ឋាបានឲ្យដឹងថាក្រោយយកសំណាក់ទឹកកខ្វក់ដែលត្រូវបានគេបង្ហូរដោយផ្ទាល់ចូលទៅក្នុងសមុទ្រនោះទៅធ្វើតេស្តនៅវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាក្នុងក្រុងភ្នំពេញលទ្ធផលបង្ហាញថាទឹកនោះពោពេញទៅដោយប៉ារ៉ាស៊ីតនិងបាក់តេរី
ដែលអាចបង្កផលប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពមនុស្សសត្វនិងបរិស្ថានខ្ញុំជីវិតាអាស៊ីសេរីអាស៊ីសេរីលោកនាងអ្នកស្ដាប់ជាទីមេត្រីតើហេតុអ្វីបានជាអ្នកតស៊ូមតិផ្នែកគ្រឿងស្រវឹងសម្ដែងការហួសចិត្តនៅពេលឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកយកនិន្នាការប្រើប្រាស់គ្រឿងស្រវឹងយ៉ាងកឹកកឿងនៅពេលបច្ចុប្បន្នទៅនិយាយបែបលេងសើចសប្បាយទៅវិញសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពិស្ដាជុំវិញរឿងនេះនៅក្រោយព័ត៌មានប្រចាំថ្ងៃនៅពេលបន្តិចទៀតនេះសូមអរគុណជាលោកនាយកទីមេត្រីក្រសួងសុខាភិបាលអំពាវនាវដល់ពលរដ្ឋមន្ត្រីសុខាភិបាលអាជ្ញាធរដែនដីនិងដៃគូអភិវឌ្ឍន៍ឲ្យជួយទប់ស្កាត់ជំងឺគ្រុនឈាមកុំឲ្យផ្ទុះឡើងបាននៅក្នុងឆ្នាំ2019នេះក្នុងពិធីបិទសន្និបាតបូកសរុបការងាររបស់មជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺគ្រុនចាញ់ប៉ារ៉ាសេតាសាសនឹងបានអនុកសាសនៅក្នុងឆ្នាំ2018នឹងលើកទិសដៅការងារសម្រាប់ឆ្នាំ2019នេះខេត្តសៀមរាបកាលពីថ្ងៃទី22ខែកុម្ភៈរដ្ឋលេខាធិការក្រសួងសុខាភិបាលអ្នកស្រីវិជ្ជបណ្ឌិតអៅវ៉ាន់ឌិនផ្ដល់អនុសាសន៍ដល់មន្ត្រីកម្មវិធីជាតិប្រយុទ្ធនឹងគ្រុនឈាមថាត្រូវធានាឲ្យអត្រាស្លាប់ដោយសារជំងឺគ្រុនឈាមនៅទាបជាង 0.2% និងកាត់បន្ថយអត្រាឈឺឲ្យបានទាបជាង 80% នៃសន្ទុះ5ឆ្នាំចុងក្រោយនៅក្នុងឆ្នាំ2019របាយការណ៍អង្គការរបស់កម្មវិធីជាតិជំងឺគ្រុនឈាមក្នុងរយៈពេល26សប្តាហ៍នៅក្នុងឆ្នាំ2018បង្ហាញថាជំងឺគ្រុនឈាមមានចំនួនជាង 5,000 ករណីតួលេខនេះបានកើនឡើងជាងចំនួន 3,000 ករណីស្មើនឹង 77% ខ្ពស់ជាងឆ្នាំ2017ដែលមានចំនួនជាង 1,500 ករណីរីឯចំនួនស្លាប់នៅក្នុងឆ្នាំ2018មាន10ករណីនិងស្មើ 0.2%ហើយនៅក្នុងឆ្នាំ2017មាន1ករណីស្មើនឹង 0.06% អ្នកស្រីវេជ្ជបណ្ឌិតអៅវ៉ាន់ឌិនក៏អំពាវនាវដល់មន្ត្រីកម្មវិធីជាតិដែរថាត្រូវបន្តយកចិត្តទុកដាក់ខ្ពស់លើការវិវត្តនៃស្ថានភាពជំងឺគ្រុនឈាមដើម្បីកាត់បន្ថយអត្រាឈឺនិងស្លាប់តាមរយៈវិធានការដូចជារៀបការអំពីជំងឺគ្រុនឈាមឱ្យបានទាន់ពេលវេលាពង្រឹងប្រសិទ្ធភាពនិងគុណភាពនៃការពិនិត្យព្យាបាលជំងឺជំរុញឱ្យពលរដ្ឋទៅព្យាបាលនៅមន្ទីរពេទ្យរដ្ឋឬមណ្ឌលសុខភាពឲ្យបានទាន់ពេលវេលាអ្នកស្រីវេជ្ជបណ្ឌិតណែនាំមិនឲ្យបាញ់ថ្នាំមូសច្រើនពេកទេព្រោះវាជំរុញឲ្យពួកសត្វមូសស៊ាំនឹងថ្នាំហើយនឹងបង្កផលវិបាកយ៉ាងច្រើនក្នុងការសម្លាប់សត្វមូសខ្លាឲ្យមានប្រសិទ្ធភាពនាពេលអនាគតដោយសារបញ្ហានេះអ្នកស្រីវេជ្ជបណ្ឌិតថាវិធានការបាញ់ថ្នាំមូសគឺត្រូវទុកអនុវត្តនៅពេលដែលមានការរីត្បាតប៉ុណ្ណោះរីឯវិធានការដ៏ល្អនោះគឺអាជ្ញាធរមូលដ្ឋាននិងពលរដ្ឋទាំងអស់ត្រូវអនុវត្តអនាម័យស្អាតសម្អាតលំនៅឋានលុបបំបត្តិជំរកមូសខ្លាឲ្យបានដូចជាសម្បកកង់ឡានម៉ូតូត្រូវដាក់ក្រោមដំបូលឬចាក់ដីបំពេញ
ឬចាក់ប្រេងម៉ាស៊ីនប្រើរួចឬក៏ត្រួតគ្នាដោយមានក្របស្បៃមុងបំបត្តិសម្បកកំប៉ុងឬសម្ភារៈណាដែលដក់ទឹកបំបត្តិដង្កូវទឹកដោយប្រើថ្នាំអាបេតឬលាងសម្អាតពាងឬអាងទឹកយ៉ាងតិចម្ដងក្នុងមួយសប្ដាហ៍ឬចិញ្ចឹមត្រី7ពោះឲ្យស៊ីដង្កូវទឹកបង្ការការខំចម្លងរបស់សត្វមូសដោយសម្រាននៅក្នុងមុងស្លៀកពាក់ខោអាវវែងៗកុំអង្គុយលេងនៅកន្លែងងងឹតត្រូវរស់រានបញ្ជូនកូននៅអ្នកជំងឺទៅកាន់មន្ទីរពេទ្យរដ្ឋឬមណ្ឌលសុខភាពដែលនៅជិតបំផុតជាបន្ទាន់នៅពេលដែលកូនឬក៏អ្នកជំងឺគ្រុនក្តៅខ្លាំងភ្លាមៗឲ្យថ្នាំឲ្យមិនចុះកម្ដៅឬសង្ស័យថាមានជំងឺគ្រុនឈាមចលនានាងជាទីមេត្រីពលករខ្មែរអាងថាពួកគេមួយចំនួនទៅធ្វើការនៅលើទូកនេសាទរបស់ថៃដោយសារតែជីវភាពក្រីក្រដើម្បីរកប្រាក់ផ្ញើទៅក្រុមគ្រួសារនៅឯស្រុកកំណើតពួកគេនឹងមិនបានត្រឡប់ទៅលេងស្រុកកំណើតនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅក្នុងខែមេសាខាងមុខនេះទេពួកគេសោកស្ដាយដែលមិនអាចទៅជួបជុំបងប្អូននៅក្នុងថ្ងៃបុណ្យជាតិព្រោះជាប់រវល់បំពេញការងារនៅកណ្ដាលសមុទ្រដែលមិនអាចត្រឡប់ទៅដល់ដីគោកវិញឲ្យបានទាន់ពេលវេលានៅថ្ងៃបុណ្យចូលឆ្នាំចាអ្នកស្រីស្ងួនអមរារាយការណ៍ព័ត៌មាននេះពលករខ្មែរមានអារម្មណ៍ក្តុកក្តួលក្នុងចិត្តចង់ទៅលេងស្រុកខ្មែរដើម្បីបានកំសាន្តជួបជុំក្រុមគ្រួសារនៅឯស្រុកកំណើតប៉ុន្តែតែជាអខានដោយសារថ្ងៃបុណ្យឆ្នាំនេះចំវេនចុះទូកទៅយកត្រីនៅកណ្ដាលសមុទ្រចម្ងាយរាប់ពាន់គីឡូម៉ែត្រត្រឡប់មិនតាន់ថ្ងៃបុណ្យចូលឆ្នាំពលករម្នាក់រស់នៅខេត្តកំពង់ធំលោកហ៊ឿនសរៀបរាប់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី21កុម្ភៈថាដោយសារជីវភាពក្រីក្រជំរុញឲ្យលោកចាក់ចេញពីផ្ទះទៅធ្វើការជាពលករនៅប្រទេសថៃនិងបានធ្វើការនៅលើទូកនេសាទក្នុងខេត្តសមុទ្រប្រកានជិតទីក្រុងបាងកកចំនួន7ឆ្នាំហើយពលកររូបនេះបន្តថាជារៀងរាល់ឆ្នាំលោកតែងតែត្រឡប់ទៅលេងបុណ្យចូលឆ្នាំខ្មែរនៅឯស្រុកកំណើតមិនដាច់ខាននោះទេប៉ុន្តែឆ្នាំនេះថៅកែមិនអនុញ្ញាតឲ្យលោកឈប់សម្រាកក្នុងថ្ងៃបុណ្យចូលឆ្នាំឡើយព្រោះត្រូវវេនចុះទូកទៅយកត្រីនៅកណ្ដាលសមុទ្រជាប់ប្រទេសម៉ាឡេស៊ីលោកថាពលកររួមការងារនៅលើទូកនេសាទមានគ្នាជាង10អ្នកត្រូវធ្វើដំណើរផ្សងព្រេងនៅលើទឹកសមុទ្ររួមគ្នាក្នុងមួយជើងមួយជើងមានរយៈពេលប្រមាណ20ថ្ងៃទើបត្រឡប់មកដល់ដីគោកវិញព្រោះមានចម្ងាយដល់ទៅជាង1000គីឡូម៉ែត្រឯណោះអង្គុយចាំមើលឃើញនោះចេះគិតថាពួកគេទៅលេងស្រុកអស់សបាយបណ្ណាតែខ្លួនយើងផ្ទាល់អង្គុយអើតមើលមេឃមើលផ្កាយហើយនឹងទឹកហ្នឹងហើយអង្គុយចេះតែសំណោះសំណោយខ្លួនឯងទេបងជាមនុស្សម្នាក់ម្នាក់ជាគិតឃើញបងតែធ្វើម៉េចដើម្បីព្រោះតែជីវភាពរបស់យើងបងយើងត្រូវតែអត់ទ្រាំដើម្បីការតស៊ូនឹងជីវភាពរបស់យើងដូចថាចិត្តចង់តែទៅនៅខ្មែរវិញក្នុងចិត្តនឹងចង់បានដើម្បីប
ីសំលុយមួយរយៈដើម្បីចង់ប្រកបរបរខ្លួនឯងនៅខ្មែរវិញអត់ចង់នៅអញ្ចឹងនៅអញ្ចឹងវាយូរវាបានដូចថាមនុស្សយើងនៅអត់មានការជួបស្លប់ណាណាម្នាក់ក៏ត្រូវតែមានគ្រួសារមានប្រពន្ធមានកូនមានអត់បងមានណាណាចង់បែកពីប្រពន្ធបែកពីកូនមកធ្វើការនៅអញ្ចឹងតែគ្រាន់តែថាយើងទៅនៅខ្មែរយើងអត់មានមុខរបរឯងអាចថាដើម្បីរកស៊ីអញ្ចឹងប្រពន្ធកូនពលកររូបនេះបន្តទៀតថាអំឡុងពេលធ្វើការនៅលើទូកន្លងមកលោកមិនធ្លាប់ជួបគ្រោះថ្នាក់ធំដុំនោះទេដោយគ្រាន់តែពលទឹករលកនៅពេលដែលមានខ្យល់ខ្លាំងបក់បោកមកចំទូកនេសាទរបស់ខ្លួនលោកថាពេលនោះនឹកក្រុមគ្រួសារនៅផ្ទះហើយចង់ឈប់ធ្វើការត្រឡប់ទៅខ្មែរវិញដែរក៏ប៉ុន្តែដោយសារជីវភាពខ្វះខាតនិងគ្មានការងារធ្វើនៅឯស្រុកកំណើតក៏សម្រេចចិត្តតស៊ូធ្វើការនៅលើទូករហូតមកទល់សប្តាហ៍អរក៏មានការគ្រោះថ្នាក់វាទូលតោបងពេលយើងធ្វើការយើងមិនអាចមើលគ្រោះថ្នាក់មុនឃើញអញ្ចឹងណាជួនកាលវាមានយកពលុបឬក៏យើងធ្វើអីអត់បាននេះក៏អាចរបូតដៃរបូតជើងទៅឃើញច្រើនតែនៅក្នុងខ្លួនខ្ញុំផ្ទាល់នឹងអត់សូវដែលប៉ះពាល់ដែលធ្លាប់មានធ្លាក់ទឹកធ្លាក់អីអ្នកខ្លះក៏ធ្លាក់ទៅក៏បាត់សូន្យឈឹងអញ្ចឹងណាបងកាលពីមុនមកវាច្បាប់ទម្លាប់វាអត់ទាន់រឹងពឹងដូចសម្ងៃបាត់ទៅក៏បាត់ចប់បណ្ដោយហ្នឹងជួនកាលយើងអត់ដឹងថាវាធ្លាក់ដោយរបៀបណាផងឲ្យបានព្រឹកឡើងបាទយើងអាចដឹងថាបាត់មនុស្សម្នាក់ចំណែកពលករធ្វើការនៅលើទូកនេសាទថៃម្នាក់ទៀតលោកជាខនមានប្រសាសន៍ថាការងារនៅលើទូកនេសាទមិនស្រួលដូចធ្វើការក្នុងម៉ាស៊ីនត្រជាក់នោះទេព្រោះធ្វើការលំបាកត្រូវកម្ដៅថ្ងៃភ្លៀងទឹកកកនិងប្រឈមនឹងពុលទឹករលកជាប្រចាំដោយមិនសូវបានដេកលក់ស្រួលដូចនៅក្នុងផ្ទះនោះទេព្រោះជាការងារនៅកណ្ដាលសមុទ្រមើលមិនឃើញកោះត្រើយនោះឡើយលោកបន្តថាពេលខ្លះធ្វើការមិនបានត្រឡប់ឡើងគោកក្នុងប្រទេសថៃនោះទេដោយឈប់សម្រាកនៅប្រទេសម៉ាឡេស៊ីក៏មានដែររហូតដល់ពួកគាត់ធ្វើការយូរទៅសមនឹងការងារដោយមិនខ្វល់ពីការនឿយហត់នោះទេគឺធ្វើយ៉ាងណាឲ្យតែបានប្រាក់ផ្ញើទៅឲ្យក្រុមគ្រួសារនៅឯស្រុកខ្មែរលោកថាចូលឆ្នាំខ្មែរខាងមុខនេះមិនបានត្រឡប់ទៅលេងស្រុកកំណើតនោះទេព្រោះត្រូវវេនចុះទូកទៅយកត្រីនៅកណ្ដាលសមុទ្រអូបើថាពីសម័យមុនមកវាអញ្ចឹងឲ្យមានណាទុកមកលើងច្រាំងមកណងក៏ដើរផឹកស៊ីដើរអុយអូអត់មើលមុខខ្ញុំបានឌីងវាយឌីងកាប់គ្នាពេលវាពេលសកាលពីមុនវាសម្បូរខ្មែរមកចុះទុកទុកម្លាំម្លាំមានតែខ្មែរទាំងអស់ដល់ពេលលើងមកច្រាំងជូបគ្នាក៏ដើរផឹកស៊ីតាមក្រៅខេក្រៅអុយក៏មានរឿងភាប្រសាក់ប្រសាច់ពេលនេះថ្ងៃឥឡូវមានទេនិយាយទៅវាមានការងារល្អៗនៅខ្មែរធឺធឺនៅខ្មែរនេះបានជូបមើលបងប្អូនពេលនេះបើបងឯងលឹងស្ដាប់ហើយមើលឥឡូវនេះខំកំពុងធំញុំនោះគេគ្រាន់តែគេជំរិតយោដេនោះខ្លាំចង់ហ៊ាននៅស្រុកហ៊ាននៅអីគេជំរិតយោដេទៅដល់ពេលនេះតវ៉ាទៅគេចាប់ទៅគេវាយទៅលោកបន្តថាធ្វើការមួយខែលោកបានឡើងមកជួបប្រពន្ធនៅដីគោកក្នុងខេត្តសមុទ្រប្រការប្រហែល10ថ្ងៃក៏ត្រូវចុះទូកនេសាទវិញស្ទើរតែជារៀងរាល់ខែប៉ុន្តែពួកគាត់មិនរញរានឹងការងារនេះទេព្រោះធ្វើការទាំងពីរអ្នកប្តីប្រពន្ធសល់ប្រាក់ចន្លោះពី 15,000 ទៅ 20,000 បាតថៃឬប្រមាណ650ដុល្លារអាមេរិកក្នុងមួយខែលោកថាពលករខ្មែរធ្វើការលើទូកនេសាទថៃនៅលើតំបន់ដែលពួកគាត់ធ្វើនេសាទមិនមានតិចជាង20អ្នកទេដែលរវល់ការងារមិនបានទៅលេងបន់ចូលឆ្នាំខ្មែរនោះព្រោះប្រសិនបើឈប់សម្រាកគ្មានអ្នកធ្វើការងារជំនួសហើយអាចថាកែបញ្ឈប់ពីការងារនាំឲ្យលំបាកដល់ក្រុមគ្រួសារដោយសារគ្មានប្រាក់ចំណូលផ្ញើទៅឲ្យបងប្អូនប្រើប្រាស់នៅស្រុកកំណើតឆ្លើយតបនឹងបញ្ហានេះអាស៊ីសេរីមិនអាចសុំអត្ថាធិប្បាយពីមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកទទួលបន្ទុកផ្នែកពលករលោកចិនសំណាងបាននៅឡើយទេជំនួយការទទួលទូរស័ព្ទជំនួសប្រាប់ថាលោកជាប់រវល់ប្រជុំអត់ទេបងខ្ញុំគ្រាន់តែ
ប្រាប់ព័ត៌មានផ្សេងផ្សេងដូចជាករណីនិយាយទៅខ្ញុំបុកលើកគេទៅខ្ញុំប្រាប់តែពាក់ព័ន្ធទៅនឹងករណីប្រកាន់សង្គមករណីអីចឹងផ្សេងផ្សេងបងមើលតកតងនឹងរឿងចឹងអាហ្នឹងខ្ញុំអត់ដឹងដែរបងអាស៊ីសេរីមិនតាន់អាចតកតងแนะនាំពាក្យក្រសួងការបរទេសលោកកេតសុផាន់ដើម្បីសាកសួរពីក្តីបារម្ភរបស់ពលករបាននៅឡើយទេដោយសារតែលោកមិនលើកទូរស័ព្ទរីឯអគ្គកុងស៊ុលខ្មែរប្រចាំខេត្តស្រះកែវលោកហ៊ុនសារឿនមានប្រសាសន៍យ៉ាងខ្លីថាលោកមិនអាចអត្ថាធិប្បាយជុំវិញបញ្ហានេះបានទេព្រោះខ្ញុំអត់មានសិទ្ធិនិយាយបងសូមអធិស្ស្រ័យបងណាសួរគាត់ទៅព្រោះគាត់ស្ដាប់បានព័ត៌មានទាំងអស់ហ្នឹងបងតើគាត់អ្នកណែនាំពាក្យក្រសួងបាននេះបានបងមិនអាចបកស្រាយជូនបានសូមអធិស្ស្រ័យផងណាបងណានាយកប្រតិបត្តិមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅថាសង្ត្រាល់លោកមឿនដុល្លារមានប្រសាសន៍ប្រាប់អាស៊ីសេរីថាការបង្ខំឲ្យពលករធ្វើការនៅថ្ងៃបុណ្យជាតិគឺជាការរំលោភច្បាប់ការងាររបស់ប្រទេសថៃព្រោះច្បាប់ថៃបានកំណត់ឲ្យកម្មករឬពលករឈប់សម្រាកនៅថ្ងៃបុណ្យជាតិបើទោះបីជាពួកគេត្រឡប់ទៅលេងស្រុកកំណើតឬមិនទៅក៏ដោយក៏ពួកគេត្រូវបានឈប់សម្រាកដែរទោះយ៉ាងណាក៏ដោយអានេះគឺជាផុសតាងមួយថ្មីទៀតដែលបង្ហាញថារដ្ឋាភិបាលថៃនឹងមិនទាន់បានអនុវត្តនៅអ្វីដែលខ្លួនបានសន្យាជាមួយសហគមន៍អឺរ៉ុបពាក់ព័ន្ធនឹងការកែសម្រួលលក្ខខណ្ឌការងារឬក៏ស្ថានភាពរបស់ពលករលើទូរស័ព្ទបានពេញលេញឡើយទេយើងតែងតែលើកឡើងចឹងគឺយើងឃើញមានការកែប្រែមួយចំនួនដោយថៃបានផ្ដល់ចាប់បានទៅលើអនុសញ្ញាស្តីពីការការពារការនឹងគ្រប់សិទ្ធិរបស់ពលករលើទូរស័ព្ទអីចឹងក៏ដោយក៏ប៉ុន្តែការនៅវត្តជាក់ស្ដែងនៅមានរឿងច្រើនទៀតតាំងពីលក្ខខណ្ឌការងារតាំងពីលក្ខខណ្ឌសុខភាពសុខភាពតាំងពីអនាម័យនៅលើទូកអីលក្ខណៈហ្នឹងណាកន្លងមកធនាគារពិភពលោករាយការណ៍ថាប្រទេសថៃមានចំនួនកម្មករចំណាក់ស្រុកខ្ពស់ជាងគេក្នុងតំបន់អាស៊ីអាគ្នេយ៍គឺ74លាននាក់នៅក្នុងឆ្នាំ2015ក្នុងនោះ 53% មកពីប្រទេសភូមា 26% មកពីប្រទេសឡាវនិង 21% មកពីកម្ពុជាចំណែកទិន្នន័យរបស់រដ្ឋាភិបាលថៃវិញបង្ហាញថាពលករចំណាក់ស្រុកកម្ពុជាឡាវនិងភូមាដែលបានចុះឈ្មោះរួចរាល់គិតត្រឹមខែវិច្ឆិកាឆ្នាំ2017មានចំនួន72លាននាក់ក្នុងនោះ75,000នាក់ចុះឈ្មោះធ្វើការក្នុងឧស្សាហកម្មនេសាទកន្លងមកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យគិតគូរនិងចាត់វិធានការជាក់លាក់នានាដើម្បីការពារនិងជួយសង្គ្រោះពលរដ្ឋរបស់ខ្លួន Human Rights Watch ស្នើរដ្ឋាភិបាលកម្ពុជាត្រូវស៊ើបអង្កេតនិងដាក់ទោសតាមច្បាប់ចំពោះជនណាដែលទទួលខុសត្រូវនិងចូលរួមក្នុងបណ្ដាញជួញដូរមនុស្សនៅក្នុងប្រទេសដែលសហការជាមួយឈ្មួញកណ្ដាលនៅក្នុងប្រទេសថៃប្រើប្រាស់មធ្យោបាយទុច្ចរិតតាមបីផ្គត់ផ្គង់បរិះនិងក្មេងប្រុសទៅកាន់ទូកនេសាទថៃកម្ពុជាត្រូវជួយអាជ្ញាធរថៃក្នុងការកាត់ទោសអ្នកជួញដូរមនុស្សជួយបង្កបរិយាកាសធ្វើចំណាក់ស្រុកដោយសុវត្ថិភាពនិងរិះរោគយុទ្ធសាស្ត្រផ្សេងទៀតដើម្បីកាត់បន្ថយភាពងាយរងគ្រោះចំពោះពលករចំណាក់ស្រុកគ្រប់ប្រភេទ Human Rights Watch ស្នើឲ្យកម្ពុជាត្រូវជំរុញឲ្យរដ្ឋាភិបាលថៃចាត់វិធានការចំពោះការជួញដូរមនុស្សនិងការកេងប្រវ័ញ្ចកម្លាំងពលកម្មលើទូកនេសាទថៃព្រមទាំងដាក់ទោសទណ្ឌដល់ម្ចាស់ទូកនិងមន្ត្រីពុករលួយណាដែលប្រព្រឹត្តបទឧក្រិដ្ឋទៅលើកម្មករទូកនេសាទនាងខ្ញុំស្ងួនអមរាអាស៊ីសេរី Washington ចលនានាងជាទីមេត្រីព័ត៌មានតកតងនឹងជនជាតិចិនរស់នៅក្នុងខេត្តព្រះសីហនុវិញចាស់ស្នងការនគរបាលខេត្តព្រះសីហនុឃាត់ខ្លួនជនជាតិចិននិងថៃជាង30នាក់ក្នុងនោះមានស្ត្រី27នាក់ដែលជាប់សង្ស័យថាពាក់ព័ន្ធនឹងការបើកកន្លែងរកស៊ីផ្លូវភេទខុសច្បាប់នៅកម្ពុជាប្រតិបត្តិការជួបបង្ក្រាបទីតាំងផ្ដល់សេវាផ្លូវភេទនេះបានកើតឡើងកាលពីយប់រំលងអាទិត្យថ្ងៃទី21ខែកុម្ភៈនៅចំណុចភ្នំខៀវក្រុងព្រះសីហនុខេត្តព្រះសីហនុ
ស្នងការនគរបាលខេត្តព្រះសីហនុលោកជួននរិនបានប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថាអគ្គស្នងការនគរបាលជាតិបានរៀបចំឯកសារបញ្ជូនស្ត្រីជនជាតិចិននិងថៃទាំង27នាក់នោះទៅកាន់អគ្គនាយកដ្ឋានអន្តោប្រវេសន៍ដើម្បីបន្តនីតិវិធីចំណែកបរិសុទ្ធជនជាតិចិន6នាក់ផ្សេងទៀតនឹងបញ្ជូនទៅកាន់សាលាដំបងខេត្តព្រះសីហនុដើម្បីបន្តនីតិវិធីដែរករណីជនជាតិចិនចូលមកកម្ពុជាដើម្បីរកស៊ីខុសច្បាប់និងបង្កអសន្តិសុខសង្គមគឺតែងសង្កេតឃើញថាកើតមានជាញឹកញាប់ជាពិសេសនៅតំបន់ទេសចរដូចជាខេត្តព្រះសីហនុនិងតំបន់អង្គរនៅក្នុងខេត្តសៀមរាបជាដើមចាលោកអ្នកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីលោកអ្នកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីរៀបចំជូនដោយនាងខ្ញុំសុជីវីពីរដ្ឋធានី Washington ចាជាបន្តទៅទៀតនេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាប់ផ្សេងទៀតនេះពេលបន្តិចទៀតនេះលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ពុស្ដាប់ស្ដីអំពីអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបបារម្ភពីចំនួនភ្ញៀវទេសចរលោកខាងលិចធ្លាក់ចុះខ្លាំងអ្នកតស៊ូមតិផ្នែកគ្រឿងស្រវឹងថាលោកហ៊ុនសែនមិនទាន់មើលឃើញពីសារៈសំខាន់នៃច្បាប់គ្រប់គ្រងគ្រឿងស្រវឹងនៅឡើយហើយនៅចុងកម្មវិធីលោកអ្នកនាងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាលោកអ្នកនាងស្ដាប់ជាទីមេត្រីមគ្គទេសទេសចរឬអ្នកណាំភ្ញើបរទេសនៅខេត្តសៀមរាបសម្ដែងក្តីបារម្ភអំពីចំនួនភ្ញើទេសចរពីប្រទេសលោកខាងលិចកាន់តែធ្លាក់ចុះនិងមានជនបរទេសមួយចំនួនទៀតបន្លំធ្វើជាអ្នកណាំភ្ញើទេសចរផងដែរដែលទៅប៉ះពាល់ដល់ប្រាក់ចំណូលនិងការងាររបស់ពួកគេសង្គមស៊ីវិលយល់ថាបញ្ហាដែលភ្ញៀវទេសចរលោកខាងលិចធ្លាក់ចុះអាចបណ្ដាលមកពីស្ថានភាពនយោបាយនិងទំនាក់ទំនងរវាងកម្ពុជានិងប្រទេសលោកខាងលិចមិនសូវល្អខណៈកម្ពុជាផ្អៀងទៅរកចិនកុម្មុយនីសទាំងស្រុងអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះក្រុមមគ្គុទ្ទេសក៍ទេសចរនៅក្នុងស្រុកត្អូញត្អែថាពួកគេកំពុងប្រឈមបាត់បង់ការងារបណ្ដាបណ្ដាដោយសារតែចំនួនទេសចរប្រទេសលោកខាងលិចមានអឺរ៉ុបជាដើមបានធ្លាក់ចុះយ៉ាងគំហុកមិនធ្លាប់មាននៅតំបន់ទេសចរប្រវត្តិសាស្ត្ររបស់ប្រទេសកម្ពុជាខណៈដែលកម្ពុជាកំពុងជួបវិបត្តិនយោបាយទន្ទឹមគ្នានេះជនជាតិបរទេសខ្លះក៏កំពុងដណ្ដើមការងាររបស់ពួកគេដែរដោយគ្មានការទប់ស្កាត់ពីភៀកគីពាក់ព័ន្ធរបស់រដ្ឋនោះទេមគ្គុទ្ទេសក៍ទេសចរភាសាអង់គ្លេសនៅក្នុងខេត្តសៀមរាបលោកហានរៀបរាប់ថាលោកទទួលបានអាជ្ញាប័ណ្ណនាំភ្ញៀវទេសចរបរទេសជាង10ឆ្នាំមកហើយនៅក្នុងតំបន់អង្គរប៉ុន្តែលោកសង្កេតឃើញថាជាង1ឆ្នាំចុងក្រោយនេះភ្ញៀវទេសចរអន្តរជាតិដែលមកពីប្រទេសអូស្ត្រាលីអឺរ៉ុបនិងមកពីទ្វីបអាហ្វ្រិកជាដើមមានការថយចុះច្រើនប៉ុន្តែភ្ញៀវទេសចរមកពីប្រទេសចិនបានកើនឡើងយ៉ាងគំហុកទៅវិញលោកបញ្ជាក់ថាការថយចុះចំនួនភ្ញៀវទេសចរមកពីប្រទេសលោកខាងលិចប៉ុន្តែការភ្ញៀវទេសចរចិននេះបានផ្ដល់ផលប៉ះពាល់ធំធេងដល់អ្នកនាំភ្ញៀវអ្នកប្រកបរបរដឹកជញ្ជូននិងអ្នកប្រកបអាជីវកម្មផ្សេងៗទៀតចឹងកាលណា
ថាលោកខាងលិចគាត់មកលេងអញ្ចឹងគាត់មកលេងគាត់អាចនឹងទទួលទានអាហារខ្មែរយើងតាមហាងទេសចរផ្សេងៗអញ្ចឹងទៅហើយដល់ពេលស្ថានភាពអីគាត់អាចស្នាក់នៅស្ថានភាពខ្មែរយើងឬស្ថានភាពបរទេសយើងចង់និយាយថាចំណូលនៃប្រជាជនខ្មែររស់នៅសៀមរាបវាបានច្រើនចា៎ហើយម្យ៉ាងខាងទីភ្នៅលោកខាងលិចអាមាថាគាត់មានមួយគ្រួសារអញ្ចឹងពីរបីនាក់គាត់អាចយកកាយមួយហើយនឹងបើគាត់4 5នាក់ទៅយើងកាលទៅដូចថាគ្រួសារផ្សេងៗនេះយើងមានកាយច្រើនតែចំណាយឲ្យភ្នៅចិនវិញចា៎ដូចថាយើងកាលឡានបាស2 3ឡានយកកាយមួយអីយើងគិតថាហើយមកបាសយើងអាចទៅមកបាសធំអញ្ចឹងបញ្ចូលទៅអាចទូចទៅបានកូនគេឲ្យត្រឹម25កៃអញ្ចឹងមានកាយតែមួយហើយគេគិតណាសួរចំណេញយើងឬមួយយ៉ាងម៉េចហើយម្យ៉ាងទៀតជនជាតិចិនគេមិនហូបចុកឬក៏ស្នាក់នៅតែខ្មែរយើងទេគេមានជនជាតិគេមករៀបចំឲ្យហើយផលវិបាកត្រង់ហ្នឹងហើយមួយទៀតចំនួនកាយក៏ច្រើនដល់ពេលយើងអ្នកប្រទេសទៅចរច្រើនតំបន់អង្គរនៅក្នុងខេត្តសៀមរាបកាលពីខែមករាដើមឆ្នាំ2019នេះទទួលបានភ្ញៀវទេសចរអន្តរជាតិមកកំសាន្តជិត300,000នាក់គឺធ្លាក់ចុះប្រមាណ 8% បើប្រៀបធៀបរយៈពេលដូចគ្នាកាលពីឆ្នាំ2018របាយការណ៍ក្រសួងទេសចរផ្សាយឲ្យដឹងថាកាលពីឆ្នាំ2018កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណ 6.2 លាននាក់ភ្ញៀវទេសចរចិនឈរលំដាប់លេខ1ខណៈចំនួនភ្ញៀវទេសចរវៀតណាមថៃកូរ៉េខាងត្បូងអាមេរិកជប៉ុននិងអង់គ្លេសបានថយចុះលោកហានឲ្យដឹងដែរថារឿងដែលលោកខកចិត្តមួយទៀតនោះគឺអាញាធរបណ្ដែតបណ្ដោយឲ្យមានជនជាតិបរទេសខ្លះលួចបន្លំធ្វើជាអ្នកនាំភ្ញៀវទេសចរដែរករណីនេះអាចដោយសារតែមគ្គុទ្ទេសក៍ទេសចរខ្មែរនៅខ្វះភាសាខ្លះនិងមិនមានជំនាញថតរូបលោកស្នើសុំឲ្យក្រសួងទេសចរលុបបំបត្តិអ្នកនាំភ្ញៀវជនជាតិបរទេសទាំងនោះនិងជួយបណ្ដុះបណ្ដាលជំនាញថតរូបនិងបង្រៀនភាសាណាដែលខ្វះខាតដោយឥតបង់ថ្លៃដើម្បីឲ្យពលរដ្ឋខ្មែរកាន់តែសម្បូរការងារនិងអាចរកចំណូលបានច្រើនខ្ញុំមិនដឹងថាតើគេមានលទ្ធភាពពីណាមកគេអាចមាននាំភ្ញៀវបានហើយអ្នកខ្លះក៏មានកាមេរ៉ាមួយក៏នាំភ្ញៀវដែរហើយក៏យកលុយបានចាអត់បានបង់ឲ្យក្រសួងយើងទេតាមមើលប្រពုតនឹងជួនកាលខ្ញុំថតទេពួកនឹងរត់អស់លេខដល់ពេលអញ្ចឹងទៅយើងចង់និយាយថាបើយើងអាចធ្វើបានទឹកចិត្តខ្ញុំណាយើងចង់ប្រជុំគ្នាយើងតែចង់រៀនថតរូបនោះយើងបរៀនគាត់ផ្ដល់មុខងារនឹងឲ្យគាត់ដើម្បីកុំឲ្យបោះចេញមកលួចការងារយើងធ្វើយកលុយពីអប្សរាការិយាល័យយើងលក់សំបុត្រហ្នឹងទៅយកទៅឲ្យ train គ្នាយើងរៀនរូបថតរៀនភាសាជំនាញទៅដើម្បីផលប្រយោជន៍ជាតិយើងទាំងអស់គ្នាកុំឲ្យតែយើងមានអាជីវសំណងមហិមាឲ្យទៅជាខ្វះការចេះដឹងផ្នែកការភាសាហើយនិងផ្នែកការបច្ចេកទេសនៃការថតរូបថតអីហ្នឹងការងារនឹងគួរឲ្យស្ដាយបតេក្នុងមួយថ្ងៃយកបាន500ដុល្លារជាម្នាក់ឬពីរនាក់500ដុល្លារហើយបតេដែលអនក៏យកបានតែ400ទៅ450ដុល្លារក្នុងមួយថ្ងៃបើយើងប្រៀបធៀបជាមួយនឹងខ្មែរយើងរមួយថ្ងៃហើយអ្នកខ្លះគ្នាបានតែ25ខ្លះបាន20រៀលខ្លះបាន30 40តាមលើពីនេះលោកក៏បារម្ភខ្លាចជនបរទេសទាំងនោះបកស្រាយឬផ្ដល់ព័ត៌មានមិនច្បាស់លាស់ឬអាចខុសពីប្រវត្តិសាស្ត្រពីព្រោះពួកគេមិនមែនជាខ្មែរលោកហានឲ្យដឹងទៀតថាបច្ចុប្បន្ននៅក្នុងខេត្តសៀមរាបមានមគ្គុទ្ទេសក៍ទេសចរប្រមាណជាង4000នាក់កំពុងប្រកបការងារនៅក្នុងវិស័យនេះលោកបន្តថាប្រសិនបើភ្ញៀវលោកខាងលិចកាន់តែតិចហើយជនបរទេសក៏ដណ្ដើមការងារនិងថែមទាំងដាក់ឲ្យប្រើប្រាស់កម្មវិធីមគ្គុទ្ទេសក៍
ទេសចរជាសម្លេងគឺវាកាន់តែធ្វើឲ្យខូចប្រយោជន៍ដល់ក្រុមមគ្គុទ្ទេសក៍ទេសចរធ្ងន់ធ្ងរអាស៊ីសេរីបានព្យាយាមតាក់ទងប្រធានមន្ទីរទេសចរខេត្តសៀមរាបលោកងើសេងកាជាច្រើនលើកតែលោកមិនទទួលទូរស័ព្ទរីឯមគ្គុទ្ទេសក៍ទេសចរភាសាអង់គ្លេសម្នាក់ទៀតលោកលេខរៀបរាប់ថាការដែលភ្ញៀវទេសចរមកពីប្រទេសលោកខាងលិចធ្លាក់ចុះបែបនេះគឺប៉ះពាល់ធំបំផុតសម្រាប់មគ្គុទ្ទេសក៍ទេសចរដែលប្រើប្រាស់ភាសាអង់គ្លេសលោកថាការធ្លាក់ចុះនេះប្រហែលមកពីកម្ពុជាជួបវិបត្តិនយោបាយតែយើងទៅមិនឃើញឆ្នាំនេះដែលវាខុសផ្សាយជាងឆ្នាំមុនណាបាទមុនយើងឃើញមានញៀវខាងលោកខាងលិចហ្នឹងមកច្រើនហ្នឹងទៅពេលឆ្នាំនេះគឺអត់ទៅមានយើងមិនដឹងថាវាពាក់ព័ន្ធនឹងនយោបាយឬក៏យ៉ាងម៉េចអីដែរអញ្ចឹងយើងភ្ញៀវលោកខាងលិចមកច្រើនអញ្ចឹងវាផ្ដល់ការងារឲ្យប្រជាជនយើងបានច្រើនជាពិសេសពួកគាត់មកហ្នឹងគាត់ភ័យច្រើនគាត់មិនទិញតួមកភ័យច្រើនគាត់មកដល់គាត់រោកាយឬក៏រោផ្លានអីហ្នឹងរោរមោរោអីអញ្ចឹងដល់ពេលអញ្ចឹងគាត់អាចផ្ដល់ការងារច្រើនជាងពួកជនជាតិចិនដូចថាចិនភ័យច្រើនគាត់មកគាត់មានជាក្រុមហ៊ុនគាត់អ្នកនាំមកអញ្ចឹងមគ្គុទ្ទេសក៍ទេសចររូបនេះសង្កេតឃើញថាជនជាតិបរទេសដែលបានឡំធ្វើជាអ្នកនាំភ្ញៀវនោះមានចំនួនច្រើនគួរសមដែរគឺមានដូចជាជនជាតិរុស្ស៊ីជនជាតិក្នុងតំបន់អឺរ៉ុបជនជាតិកូរ៉េនិងជនជាតិចិនលោកអំពីវនីអរដ្ឋាភិបាលដោះស្រាយវិបត្តិនយោបាយដែលកើតឡើងសប្តាហ៍ថ្ងៃនេះដើម្បីតាក់ទាញភ្ញៀវទេសចរពីប្រទេសលោកខាងលិចកាន់តែច្រើនឡើងវិញនិងហាមឃាត់ជនបរទេសកុំឲ្យដណ្ដើមការងារខ្មែរទី1បើស្ថានភាពនយោបាយខ្មែរយើងប្រសើរបែរជាអាចមានភ្ញៀវទេសចររាប់មួយច្រើនអញ្ចឹងអាចទូការងារបានច្រើនអីចឹងហើយមួយទៀតយើងអាចទប់ស្កាត់ឲ្យជនបរទេសដែលរស់នៅក្នុងប្រទេសខ្មែរយើងហ្នឹងធ្វើអាជីវកម្មឬប្រកបមុខរបរហ្នឹងដោយយើងដែរបើសិនតែគាត់ប្រកបមុខរបរដោយយើងគួរតែធ្វើម៉េចដើម្បីយកមេប្រទេសខ្មែរយើងជួយដើរជាមួយអីហ្នឹងដើម្បីដល់ការងារឲ្យគាត់ផងព្រោះកាលណាតែគាត់ដើរអត់មានត្រូវការពីអ្នកណាអ្នកណីអញ្ចឹងទៅគាត់បាត់បង់ការងារមេប្រទេសក្នុងស្រុកគាត់ហ្នឹងលោកលេខក៏ប្រឆាំងចំពោះការដាក់ឲ្យប្រើប្រាស់កម្មវិធីមគ្គុទ្ទេសក៍ទេសចរជាសម្លេងព្រោះឧបករណ៍នេះធ្វើឲ្យពួកលោកប្រឈមនឹងបាត់បង់ការងារដែរប្រសិនបើភ្ញៀវទេសចរបាត់នឹងកាន់តែច្រើនបើសិនលោកបាត់បានក៏ល្អដែរសិនតែយើងទុកអញ្ចឹងក៏វាមានផលប៉ះពាល់ច្រើនដែរដោយសារថាតែណាតែភ្ញៀវស្គាល់ច្រើនគាត់ដូចនាំមុខបរិយតម្លៃគាត់ធូរថ្លៃហើយភ្ញៀវជាច្រើនគាត់អាចរើសយកអានឹងទៀតអាស៊ីស្រីបានតាក់ទងរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងទេសចរណ៍លោកតបសុភ័ក្រជាច្រើនលើកប៉ុន្តែលោកចុចបិទទូរស័ព្ទវិញទោះជាយ៉ាងណាក្តីលោកតបសុភ័ក្រធ្លាប់លើកឡើងថាការថយចុះភ្ញៀវទេសចរពីប្រទេសមួយចំនួនគឺគ្រាន់តែជាចរន្តទេសចរសកលតែប៉ុណ្ណោះមិនបានជះផលអវិជ្ជមានណាមួយដល់កម្ពុជានោះទេលោកអះអាងថាក្រសួងទេសចរជាមួយនឹងភាគីពាក់ព័ន្ធកំពុងសិក្សាបង្កើតកន្លែងទេសចរថ្មីៗនិងជំរុញឲ្យមានជើងហោះហើរត្រង់មកកម្ពុជាឲ្យបានច្រើនថែមទៀតដើម្បីបង្កើនចំនួនភ្ញៀវទេសចរឡើងវិញនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យមានប្រសាសន៍ថាមូលហេតុដែលភ្ញៀវទេសចរនៅប្រទេសលោកខាងលិចធ្លាក់ចុះប៉ុន្តែចំនួនភ្ញៀវទេសចរចិនកើនឡើងនេះគឺអាចដោយសាររដ្ឋាភិបាលកម្ពុជាមិនសូវមានទំនាក់ទំនងល្អជាមួយនឹងប្រទេសលោកខាងលិចខណៈដែលគេមើលឃើញថារដ្ឋាភិបាលកម្ពុជាកំពុងរឹតបន្តឹងទំនាក់ទំនងស្អិតល្មួតជាមួយរដ្ឋាភិបាលចិនតែម្ខាងទៅវិញម្យ៉ាងទៀតលោកយល់ថាភ្ញៀវទេសចរប្រទេសលោកខាងលិច
តែងតែចូលចិត្តធ្វើដំណើរកំសាន្តទៅកាន់ប្រទេសណាដែលមានសិទ្ធិសេរីភាពលំហប្រជាធិបតេយ្យនិងកេរ្តិ៍ឈ្មោះល្អនៅលើឆាកអន្តរជាតិលោកជំរងរដ្ឋាភិបាលកម្ពុជាគួរតែរក្សាទំនាក់ទំនងល្អនិងស្មារភាពគ្នាជាមួយគ្រប់ប្រទេសនៅលើពិភពលោកទាំងអស់ដើម្បីស្រូបយកផលប្រយោជន៍ជាច្រើនពីទំនាក់ទំនងនោះដោយឡែកចំពោះករណីមានជនជាតិបរទេសខ្លះបន្លំធ្វើជាអ្នកនាំភ្ញៀវនឹងការដាក់ឲ្យប្រើប្រាស់ឧបករណ៍មគ្គុទ្ទេសទេសចរជាសម្លេងវិញលោកយល់ថាវាគឺជាសេរីភាពប៉ុន្តែអាជ្ញាធរពាក់ព័ន្ធគួរតែត្រួតពិនិត្យនឹងដោះស្រាយដើម្បីជៀសវាងកុំឲ្យប៉ះពាល់ផលប្រយោជន៍ប្រជាជនខ្មែរភាគច្រើននិងកុំឲ្យកើតមានករណីផ្ដាល់ព័ត៌មានមិនត្រឹមត្រូវពីតំបន់ទេសចរប្រវត្តិសាស្ត្រនិងជាអច្ឆរិយវត្ថុរបស់កម្ពុជាបើសិនជាប្រទេសគោដៅទេសចរនឹងមានស្ថានភាពល្អផ្នែកនយោបាយនឹងខ្ញុំគិតថាក៏វាជាផ្នែកមួយនៃការស្ទាក់ស្ទើរពួកគេនៅក្នុងការធ្វើដំណើរដូចនេះដែរហើយសព្វថ្ងៃយើងឃើញថាដោយសារតែចំណងមិត្តភាពរវាងកម្ពុជានិងចិននឹងហៅថាជាចំណងចិត្តមួយថ្លើមមួយទៅឃើញសម្បូរភ្ញៀវទេសចរចិត្តមកកាន់កម្ពុជាក៏ប៉ុន្តែនៅពីក្រោយវត្តមាននៃជាទេសចរចិត្តហ្នឹងយើងឃើញថាអ្នកដែលទទួលផលពីវិស័យទេសចរដូចជាអ្នកលក់ដូរចំណីអាហារអ្នកផ្តល់សេវាដឹកជញ្ជូនសំណងជាពួកគេមិនទទួលបានច្រើនប្រមាណដែរទេសប្តាហ៍ថ្ងៃនេះបើទោះបីជាតំបន់អង្គរអាចរកប្រាក់ចំណូលបានច្រើនក្តីប៉ុន្តែប្រជាពលរដ្ឋរស់នៅក្នុងខេត្តសៀមរាបមួយចំនួនធំត្រូវគេសង្កេតឃើញថាបានបន្តរស់នៅក្នុងស្ថានភាពក្រីក្រនៅឡើយកាលពីឆ្នាំ2017ប្រាសាទអង្គរដ៏ល្បីល្បាញរបស់កម្ពុជាត្រូវបានបោះឆ្នោតឲ្យជាប់ជាសំណង់ប្រវត្តិសាស្ត្រលំដាប់កំពូលទី1របស់ពិភពលោកតាមរយៈកម្មវិធីផ្តល់រង្វាន់របស់គេហទំព័រប្រឹក្សាការធ្វើដំណើរដ៏ល្បីមួយរបស់សហរដ្ឋអាមេរិកនាងខ្ញុំសុជីវីអាស៊ីសេរីពីរដ្ឋធានី Washingtonនាទីយុវជននិងសង្គមលោកអ្នកនាងបានស្ដាប់ជាទីមេត្រីអ្នកតស៊ូមតិផ្នែកគ្រឿងស្រវឹងសម្ដែងការហួសចិត្តនៅពេលឃើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលើកយកនិន្នាការប្រើប្រាស់គ្រឿងស្រវឹងយ៉ាងកក្រឹកកក្រែងនៅពេលបច្ចុប្បន្នទៅនិយាយបែបសើចសប្បាយដែលហាក់បង្ហាញថាលោកមិនទាន់យល់ពីផលប៉ះពាល់អវិជ្ជមានរបស់គ្រឿងស្រវឹងនៅឡើយលោកហ៊ុនសែនបានអះអាងថាលោកមិនអាចហាមពលរដ្ឋបានឡើយរឿងការប្រើប្រាស់គ្រឿងស្រវឹងនេះព្រោះកម្ពុជាមានឈ្មោះជាមេដឹកនាំផ្ដាច់ការពីរដ្ឋធានី Washington លោកជុនច័ន្ទបតរាយការណ៍ពីស្ដារអំពីរឿងនេះមន្ត្រីគម្រោងការតស៊ូមតិឲ្យមានគោលនយោបាយគ្រឿងស្រវឹងនៃមជ្ឈមណ្ឌលប្រជាពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាព PDP
លោកហេងកំហុងថ្លែងថាក្នុងបរិបទសុខភាពសាធារណៈគ្រឿងស្រវឹងត្រូវបានចាត់ទុកថាជាទំនិញគ្រោះថ្នាក់ចំណែកអង្គការសុខភាពពិភពលោក WHO ក៏បានចាត់បញ្ហាគ្រឿងស្រវឹងនេះថាជាបញ្ហាសកលដែលត្រូវរកដំណោះស្រាយលោកអះអាងថាការដោះស្រាយបញ្ហាគ្រឿងស្រវឹងឬធ្វើយ៉ាងណាឲ្យការប្រើប្រាស់គ្រឿងស្រវឹងថយចុះនោះមិនមែនជាអំពើផ្ដាច់ការនោះទេផ្ទុយទៅវិញនេះគឺជាការជួយលើកស្ទួយសុខភាពរបស់ប្រជាពលរដ្ឋពេលខ្ញុំឮលោកនាយរដ្ឋមន្ត្រីហ៊ុនសែនខ្ញុំមានអារម្មណ៍សង្ឃចិត្តមួយដែរដែលគណៈពេលដែលប្រទេសកម្ពុជាយើងបានព្រៀងច្បាប់ចប់សពគ្រប់ហើយមិនត្រឹមតែមិនទាន់បានអនុម័តទេប៉ុន្តែគាត់ហាក់បីដូចជាមិនទាន់គិតថាច្បាប់នេះសំខាន់ទៅវិញប៉ុន្តែបើយើងមើលអំពីបរិបទជារួមនៅក្នុងប្រទេសកម្ពុជាកំណើននៃការប្រើប្រាស់គ្រឿងស្រវឹងបានបង្កឲ្យមានបញ្ហាខ្លះគ្រោះថ្នាក់ចរាចរណ៍ខាតបង់ទ្រព្យសម្បត្តិជាង400លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំហើយការប្រើប្រាស់គ្រឿងស្រវឹងវាមានជាប់ពាក់ព័ន្ធជាមួយរហូតដល់ជាង200មុខប្រតិកម្មរបស់សកម្មជនរូបនេះគឺបន្ទាប់ពីមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនលើកយករឿងការរៀបរៀលដាលនៃការប្រើប្រាស់គ្រឿងស្រវឹងទៅនិយាយសើចក្អាកក្អាយជាមួយមន្ត្រីរបស់លោកនៅចំពោះមុខគណៈកម្មការជាង 10,000 នាក់កាលពីថ្ងៃទី20កុម្ភៈកន្លងទៅលោកហាក់មានមោទនភាពចំពោះជនជាតិខ្មែរដែលពូកែសែបគ្រឿងស្រវឹងជាងជនបរទេសលោកថាជនបរទេសទិញស្រាបៀរផឹកតែមួយកំប៉ុងប៉ុណ្ណោះចំណែកឯពលរដ្ឋខ្មែរវិញទិញម្ដង3កេសយ៉ាងតិចដោយសារភាពសម្បូរបែបលោកអះអាងថាលោកមិនអាចហាមឃាត់ពលរដ្ឋរឿងទទួលទានគ្រឿងស្រវឹងនេះបានឡើយព្រោះបើលោកហាមនោះលោកនឹងជាប់ឈ្មោះជាមេដឹកនាំផ្ដាច់ការលោកថាអ្វីដែលលោកអាចធ្វើបានគឺស្នើឲ្យពលរដ្ឋទទួលទានគ្រឿងស្រវឹងដោយការទទួលខុសត្រូវនិងជៀសវាងនឹងការប្រព្រឹត្តអំពើហិង្សាបរទេសគេទិញគេផឹកវាមកកំប៉ុងខ្មែរអត់ទេឥឡូវនេះសម្បូរបែបទិញឡើង3កេសអូយទៅបើកក្របហើយមើលទៅរង្វាន់រហូតដល់អ្នកខ្លះគេដឿខ្ញុំថាដឹកនាំសង្គមមួយនេះคลายទៅជាសង្គមស៊ីផឹកឥឡូវក្មួយហើយបើហាមខត់ក្មួយមិនឲ្យស៊ីតើពូទៅជាអីគេថាពូនឹងប្រាច់ការក៏ប៉ុន្តែគេបែរជាមកឲ្យយើងទៅហាមខត់ការស៊ីចុកវោហាសាប់របស់បុរសខ្លាំងខាងប្រាអំពើហឹង្សារូបនេះឆ្លោះបញ្ចាំងឲ្យឃើញថាលោកមិនបានគិតដល់ការបង្កើតឲ្យមានច្បាប់ស្ដីពីការគ្រប់គ្រងផលិតផលគ្រឿងស្រវឹងនោះឡើយបើទោះបីជារបាយការណ៍ជាច្រើនបង្ហាញថាគ្រឿងស្រវឹងជាមូលហេតុនៃវិបត្តិសង្គមជាច្រើនប្រភេទបែបណាក្ដីសំខាន់ជាងនេះលោកហាក់បានបំភ្លេចចោលអំពីកាតព្វកិច្ចរបស់រដ្ឋដែលត្រូវយកចិត្តទុកដាក់ជាអាទិភាពលើបញ្ហាសុខុមាលភាពនឹងសុខភាពសាធារណៈរបស់ពលរដ្ឋផលិតផលគ្រឿងស្រវឹងដូចជាស្រានិងស្រាបៀរជាដើមត្រូវបានគេរកឃើញថាជាមូលហេតុនៃបញ្ហាជាច្រើននៅកម្ពុជារបាយការណ៍ស្រាវជ្រាវថ្នាក់ជាតិរបស់សម្ព័ន្ធយុវជនដើម្បីឯកភាពនិងអភិវឌ្ឍបង្ហាញថាគ្រឿងស្រវឹងនិងគ្រឿងញៀនគឺជាបញ្ហាដ៏ធំរបស់យុវជនហើយពួកគេទាមទាររដ្ឋាភិបាលដោះស្រាយបញ្ហានេះចំណែកអង្គការមូលនិធិអាស៊ី Asia Foundation ចិនវិញរកឃើញថាគ្រឿងស្រវឹងគឺជាកត្តារួមចំណែកយ៉ាងសំខាន់ក្នុងអំពើហិង្សាប្តីប្រពន្ធឬគូស្នេហ៍ហើយស្រដៀងគ្នានេះ
អង្គការសុខភាពពិភពលោកចាត់ទុកគ្រឿងស្រវឹងជាទំនិញដែលបង្កគ្រោះថ្នាក់ដល់សុខភាពនិងសង្គមដោយឡែករបាយការណ៍របស់សមាជិកវិញឲ្យដឹងថាគ្រឿងស្រវឹងនៅតែជាកត្តាចម្បងដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍ជាពិសេសគឺការប្រើប្រាស់គ្រឿងស្រវឹងនៅពេលយប់លោកហេងកំហុងស្នើយ៉ាងទទូចឲ្យរដ្ឋាភិបាលកម្ពុជាពន្យារសេចក្តីព្រៀងច្បាប់ស្តីពីការគ្រប់គ្រងផលិតផលគ្រឿងស្រវឹងដែលជាច្បាប់ដ៏មានសារៈសំខាន់ក្នុងការទប់ស្កាត់និន្នាការប្រើប្រាស់គ្រឿងស្រវឹងជ្រុលហួសហេតុក្នុងចំណោមពលរដ្ឋខ្មែរខ្ញុំយល់ថាការមានច្បាប់ត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងគឺជាផ្នែកមួយនៃការគោរពទៅតាមរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាបើយើងមើលទៅលើមាត្រាដែលចែងអំពីការកំណត់យកព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋយើងមើលអំពីមាត្រាស្ដីអំពីការលើកកម្ពស់សុខុមាលភាពរបស់ប្រជាពលរដ្ឋព្រោះអីគ្រឿងស្រវឹងគឺប៉ះទង្គិចធ្ងន់ធ្ងរមែនទែនទៅដល់ជីវភាពប្រចាំថ្ងៃទាំងដោយផ្ទាល់និងដោយប្រយោលដូច្នេះមានច្បាប់ស្ដីអំពីការត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងនេះគឺជាផ្នែកមួយនៃការបំពេញរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជានេះរួចសេចក្តីព្រៀងច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងឬហៅដោយខ្លីថាសេចក្តីព្រៀងច្បាប់គ្រប់គ្រងគ្រឿងស្រវឹងមានទាំងអស់11ជំពូកនិង39មាត្រាមានគោលបំណងការពារសុខភាពសាធារណៈបរិស្ថាននិងកាត់បន្ថយផលប៉ះពាល់ទៅលើសេដ្ឋកិច្ចនិងសង្គមម្យ៉ាងទៀតច្បាប់នេះក៏មានគោលបំណងគ្រប់គ្រងនិងត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងលើកកម្ពស់ការយល់ដឹងនិងការចូលរួមរបស់សាធារណជនអំពីគ្រោះថ្នាក់នៃការប្រើប្រាស់ផលិតផលគ្រឿងស្រវឹងព្រមទាំងជំរុញការអប់រំនិងកាត់បន្ថយការប្រើប្រាស់ផលិតផលគ្រឿងស្រវឹងផងដែរក្រសួងសុខាភិបាលបានបញ្ចប់ការតាក់តែងសេចក្តីព្រៀងច្បាប់នេះជាមួយមន្ត្រីជំនាញនៃស្ថាប័នពាក់ព័ន្ធតាំងពីពាក់កណ្ដាលឆ្នាំ2015មកម្លេះក៏ប៉ុន្តែជាង3ឆ្នាំកន្លងទៅនេះសេចក្តីព្រៀងច្បាប់នេះមិនទាន់ឃើញទីស្តីការគណៈរដ្ឋមន្ត្រីនៃរបបក្រុងភ្នំពេញបើកកិច្ចប្រជុំសម្រាប់នៅឡើយមន្ត្រីនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានអះអាងថាសេចក្តីព្រៀងច្បាប់ស្តីពីការត្រួតពិនិត្យផលិតផលគ្រឿងស្រវឹងនេះមិនទាន់មកដល់ដៃទីស្តីការគណៈរដ្ឋមន្ត្រីនៅឡើយដូច្នេះលោកបង្វែរសំណួរទៅខាងមន្ត្រីក្រសួងសុខាភិបាលវិញរាល់ពេលសរសេរអត្ថបទពាក់ព័ន្ធនឹងគ្រឿងស្រវឹងនេះអាស៊ីសេរីតែងព្យាយាមតាក់ទងទៅអ្នកនាំពាក្យទាំងពីររូបនៃក្រសួងសុខាភិបាលគឺវេជ្ជបណ្ឌិតលីសវណ្ណនិងអ្នកស្រីវេជ្ជបណ្ឌិតអោវ៉ាន់ឌីនដើម្បីឲ្យបានឆ្លើយតបក៏ប៉ុន្តែមន្ត្រីសុខាភិបាលទាំងពីររូបមិនដែលលើកទូរស័ព្ទឡើយនៅពេលនេះក៏ដូចគ្នាអាស៊ីសេរីបានទូរស័ព្ទទៅមន្ត្រីទាំងពីររូបជាច្រើនលើកនៅថ្ងៃទី21និងថ្ងៃទី22ក៏នៅតែមិនមានអ្នកទទួលទូរស័ព្ទដដែលប្រជាអធិការវត្តប្រាសាទស្រះកណ្ដាលហៅវត្តខ្ចាស់នៅខេត្តបន្ទាយមានជ័យព្រះតេជគុណច័ន្ទសិជូនមានព្រះធរណីការថាការសែបគ្រឿងស្រវឹងនៅតំបន់របស់ព្រះអង្គនឹងខេតជាប់ព្រំដែនថៃដតេទៀតមិនមានការថមថយនោះទេផ្ទុយទៅវិញហាក់មានការរីករាលដាលកាន់តែខ្លាំងព្រះអង្គបន្តថារឿងដែលគួរឲ្យបារម្ភនោះគឺអ្នកសែបគ្រឿងស្រវឹងខ្លះមានវ័យក្មេងខ្លាំងនិងខ្លះទៀតជាស្ត្រីព្រះអង្គបញ្ជាក់ថាអ្នកខ្លះទៀតបានយកគ្រឿងស្រវឹងនេះជាត្រីមុខនិងជាការអួតអាងដាក់គ្នាព្រះអង្គបន្ថែមទៀតថាកាន់តែធ្ងន់ធ្ងរជាងនេះទៅទៀតគឺការសែបគ្រឿងស្រវឹងកើតមានស្ទើរគ្រប់កម្មវិធីជាពិសេសឲ្យតែមានជួបជុំរាប់ចាប់តាំងពីពិធីបុណ្យសពកាន់ទុក្ខរហូតដល់ពិធីមង្គលផ្សេងៗទៀតព្រះអង្គសង្កត់ថានិន្នាការបែបនេះកំពុងនាំឲ្យមានការធ្លាក់ចុះគុណធម៌និងសីលធម៌ក្នុងសង្គមខ្មែរពុទ្ធសម្ដែងថាធ្វើឲ្យវិនាសទ្រព្យថាគ្រឿងស្រវឹងនឹងទី2មានការឈ្លោះប្រកែកពាក់ព័ន្ធនឹងអំពើហិង្សាក្នុងគ្រួសារនឹង
អាចវាយកូនចៅវាយប្រពន្ធអីចឹងហើយទី3គឺមានជំងឺដង្កាត់ទី4មានការនិន្ទាឈ្នានីមានន័យថាផឹកច្រើនហ្នឹងច្រើនតែទទួលការប្រមាថការទានពីជនផ្សេងផ្សេងណាហើយទី5គឺតែងតែបង្ហាញនៅគេខ្មាស់មានន័យថាកាលណាបើផឹកពោះកម្រិតទៅក៏អត់ដឹងថាអ្វីជាអ្វីទេត្រូវដើរស្នាអីក៏អាចប្រព្រឹត្តទៅបានដល់ទី6ពពុតសំដែងថាខ្សោយបញ្ញាព្រះអង្គចង់រដ្ឋាភិបាលបង្កើតច្បាប់តឹងរឹងលើការគ្រប់គ្រងគ្រឿងស្រវឹងដើម្បីទប់ស្កាត់ផលវិបាកអវិជ្ជមានទាំងឡាយដែលបង្កឡើងដោយគ្រឿងស្រវឹងហើយច្បាប់នោះទៀតសោតក៏ត្រូវតែអនុវត្តឲ្យមានប្រសិទ្ធភាពមិនមែនតឹងរឹងនៅលើក្រដាសនោះឡើយព្រះអង្គមានធរណីការទៀតថាអ្វីត្បិតតែរដ្ឋអាចប្រមូលពុនពីឧស្សាហកម្មគ្រឿងស្រវឹងបានខ្លះមែនក៏លុយទាំងនោះមិនអាចយកទៅប៉ះប៉ូវជាមួយនឹងការខូចខាតសង្គមបង្កឡើងដោយគ្រឿងស្រវឹងនោះបានទេមនុស្សជាតិទាំងអស់លើពិភពលោកនេះគឺនិយាយជារួមមកបញ្ហាដំបូងគឺបញ្ហាសុខភាពបើទោះអ្នកមានមាសរាប់តោនតែបើអ្នកដេកឈឺលើកន្ទែលទោះថាតាមាសប្រាក់របស់របរទ្រព្យសម្បត្តិច្រើនដល់ម្ល៉េះតើអាចធ្វើយើងសុខចិត្តបានអត់អត់បានទេអញ្ចឹងចំណុចនេះគូតែយើងគិតសារឡើងវិញថាបញ្ហាសុខភាពប្រជាពលរដ្ឋជាបញ្ហាសំខាន់ពុទ្ធសាសនាក៏បានចែងដែរថាការដែលយើងមិនមានរោគគឺស្មើគ្នានឹងការមានលៀបដល់ឧត្តមប្រទេសជាច្រើននៅលើពិភពលោកបានប្រឹងប្រែងយ៉ាងខ្លាំងក្នុងការទប់ស្កាត់ការរីករាលដាលនៃគ្រឿងស្រវឹងតាមរយៈការបង្កើតនិងអនុវត្តច្បាប់តឹងរឹងទៅលើការលក់និងផ្សព្វផ្សាយគ្រឿងស្រវឹងជាឧទាហរណ៍ប្រទេសថៃដែលនៅក្បែរខាងកម្ពុជានឹងជាប្រទេសកាន់ព្រះពុទ្ធសាសនាយ៉ាងគុតមុតនោះបានកំណត់មកម៉ោងក្នុងការលក់ដូរគ្រឿងស្រវឹងគឺចាប់ពីម៉ោង11ថ្ងៃត្រង់រហូតដល់ម៉ោង2រសៀលនិងចាប់ពីម៉ោង5ល្ងាចរហូតដល់ម៉ោង12អាធ្រាត្រចំណាយការលក់ដូរគ្រឿងស្រវឹងនៅចំថ្ងៃនៃពិធីបុណ្យសាសនាក៏ត្រូវបានគេហាមប្រាមផងដែរអ្នកដែលហ៊ានល្មើសនឹងបទបញ្ញត្តិនេះត្រូវរងពិន័យជាប្រាក់10,000បាតឬប្រហែល300ដុល្លារនិងជាប់ពន្ធនាគាររយៈពេល6ខែលើសពីនេះទៅទៀតអាជ្ញាធរថៃមិនអនុញ្ញាតឲ្យមានការផ្សព្វផ្សាយគ្រឿងស្រវឹងនៅលើកញ្ចក់ទូរទស្សន៍នោះឡើយហើយក៏មិនឲ្យដាក់ផ្សាយតាមផ្ទាំងប៉ាណូធំធំនៅតាមដងផ្លូវដែរទាំងនេះគ្រាន់តែជាចំណុចសំខាន់សំខាន់ប៉ុណ្ណោះចំណែកចំណុចផ្សេងផ្សេងទៀតមានចែងលម្អិតនៅក្នុងច្បាប់គ្រប់គ្រងគ្រឿងស្រវឹងរបស់ប្រទេសថៃនៅកម្ពុជាឯនេះវិញគុំថាឡើយដល់ថ្នាក់ចេញបទបញ្ញត្តិរឹតបន្តឹងគ្រឿងស្រវឹងរបបលហ៊ុនសែនហាក់បណ្ដោយឲ្យឈ្មួញប្រើមធ្យោបាយអូសទាញពលរដ្ឋសែបគ្រឿងស្រវឹងកាន់តែច្រើនតាមរយៈការផ្ដល់រង្វាន់ស្ទើរគ្រប់ក្រុមហ៊ុនចំណាយការផ្សព្វផ្សាយពាណិជ្ជកម្មស្រានិងគ្រឿងស្រវឹងវិញមានគ្រប់រូបភាពទាំងអស់ទាំងលើប្រព័ន្ធផ្សព្វផ្សាយនិងនៅតាមដងផ្លូវអ្នកតស៊ូមតិផ្នែកគ្រឿងស្រវឹងផ្ដល់អនុសាសន៍ថាការជួយទប់ស្កាត់ឬការកាត់បន្ថយសែបគ្រឿងស្រវឹងអាចផ្ដើមចេញពីគ្រួសារផ្ទាល់ផងនឹងការមានចំណាត់ការជាក់លាក់ពីរដ្ឋាភិបាលផង
នៅក្នុងក្រុមគ្រួសារឪពុកម្ដាយឬអាណាព្យាបាលត្រូវអប់រំទូមានកូនឲ្យបានច្រើនអំពីផលវិបាកនៃការប្រើប្រាស់គ្រឿងស្រវឹងនេះជាពិសេសគឺកុំផ្ដល់គំរូអាក្រក់ដល់កូនចៅរបស់ខ្លួនពីខាងរដ្ឋាភិបាលអ្នកតស៊ូមតិផ្នែកគ្រឿងស្រវឹងទទូចដល់របបក្រុងភ្នំពេញឲ្យពិចារណាឡើងវិញអំពីចំណាត់ការរបស់ខ្លួនជុំវិញបញ្ហាគ្រឿងស្រវឹងនេះមានជាអាចការកំណត់អាយុអ្នកទិញនិងអ្នកប្រើប្រាស់គ្រឿងស្រវឹងការដាក់កំហិតចំពោះកន្លែងលក់ដូរនិងខ្សែបគ្រឿងស្រវឹងការរឹតបន្តឹងឬការផ្សព្វផ្សាយនិងការដំឡើងពន្ធគ្រឿងស្រវឹងឲ្យកាន់តែពោះជាដើមការយកចិត្តទុកដាក់ពីសំណាក់ប្រមុខដឹកនាំរដ្ឋាភិបាលក្នុងការជួយទប់ស្កាត់ឬកាត់បន្ថយការសេពគ្រឿងស្រវឹងដើម្បីលើកស្ទួយសុខុមាលភាពរបស់ពលរដ្ឋអាចជាទិដ្ឋភាពវិជ្ជមានមួយជួយលើកមុខលើកមាត់មេដឹកនាំទៅវិញទេមិនមែនជាកត្តាកំណត់ថាជាមេដឹកនាំផ្ដាច់ការនោះឡើយខ្ញុំជួនច័ន្ទបុត្រអាស៊ីសេរី Washingtonជាជាបន្តទៅទៀតនេះនាងខ្ញុំសកជីវីសូមជូនព័ត៌មានបញ្ចប់ស្ថាប័នឃ្លាំមើលអំពើលាងលុយក៏ខ្វក់ពិភពលោកដាក់បញ្ចូលកម្ពុជាក្នុងបញ្ជីប្រភេទនៃក្រុមប្រទេសងាយរងគ្រោះនឹងអំពើលាងលុយក៏ខ្វក់អ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានហៅការសម្ដែងនេះថាគ្រាន់តែជាការសង្ស័យឬជាការមន្ទិលដែលអាចពាក់ព័ន្ធនឹងរឿងនយោបាយតែប៉ុណ្ណោះដែលមិនមែនជាការពិតកំពុងកើតមាននៅកម្ពុជានោះទេក៏ប៉ុន្តែសង្គមស៊ីវិលនិងអ្នកជំនាញមិនយល់ស្របទៅនឹងការលាបពណ៌របស់លោកផៃស៊ីផាននេះទេពួកគេប្រមាណថាកម្ពុជាក្រុមហានិភ័យខ្ពស់ពីការកាត់បន្ថយការវិនិយោគនិងលំហូរពាណិជ្ជកម្មអន្តរជាតិដោយសារតែការសម្ដែងនេះលោកនៅនាងអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអាស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែប៉ុណ្ណេះចា៎យើងខ្ញុំសូមជូនពរដល់លោកនៅនាងព្រមទាំងក្រុមគ្រួសារសាស្ត្រទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីឃ្លៀងឃ្លាតឡើយខ្ញុំបាទថនថារ៉ូចា៎នេះខ្ញុំសុកជីវីព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាចា៎សូមជម្រាបលា វិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី11850 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្រនិង9390 kHz ស្មើនឹងកម្ពស់ 32 ម៉ែត្រ
ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9325 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រលោកអ្នកនាងក៏អាចស្ដាប់ការផ្សាយផ្ទាល់តាមប្រព័ន្ធអ៊ីនធឺណិតដោយចូលទៅកាន់គេហទំព័រ www.ofa.org /khmae ក្រៅពីនេះលោកអ្នកនាងក៏អាចអាននិងទស្សនាព័ត៌មានវិទ្យុអាស៊ីសេរីលើទូរស័ព្ទដៃរបស់លោកអ្នកផ្ទាល់សូមលោកអ្នកនាងចូលទៅកាន់បណ្ដាញសង្គម Facebook ដែលមានអាសយដ្ឋាន www.facebook.com/rfa.cambodia និង YouTube www.youtube.com/rfa.khmaevideo សូមលោកអ្នកនាងចុច Like និងចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលា